Sôm chưa anh coi chưa? ជំនួយជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសហមនាការកម្មជីបញ្ជីត្រួតពិនិត្យវត្តមានអវត្តមានអ្នកត្រូវចូលរួមក្នុងនីតិវិធីសហមនាការសម្រាប់ព្រឹកនេះសូមចាប់បញ្ចូលទៅក្នុងប្រតិធិរិទ្ធ អនុញ្ញាតគុជជាកិច្ចបន្តអង្គជំរះសូមជម្រាបសហប្រញ្ញាថាសហប្រញ្ញាអាចឡើងធ្វើសេចក្តីសន្និដ្ឋានសង្ខេបអំពីការចាប់ប្រកាន់ចំពោះជនជាប់ចោតបាននាពេលនេះដោយអនុលោមតាមវិធានពេទ្យប្រមួនស្ទួនពីរបើសហប្រញ្ញាឡើងធ្វើសេចក្តីសន្និដ្ឋានសង្ខេបអំពីការចាប់ប្រកាន់អង្គជំរះកំណត់នៅថ្ងៃរយៈពេល2ម៉ោងសម្រាប់ការធ្វើសេចក្តីសន្និដ្ឋានសង្ខេបអំពីបទចាប់ប្រកាន់នេះសូមអញ្ជើញសហប្រញ្ញា សូមគោរពអង្គសាវនាការទាំងមូលយើងសហប្រជាជាតិនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាសូមធ្វើសេចក្តីសន្និដ្ឋានសង្ខេបអំពីការចោទប្រកាន់ជនជាប់ចោទដូចដែលជាប្រធានមន្ទីរសន្តិសុខស.26បានឃើញសំណុំរឿងព្រហ្មទណ្ឌរបស់ការិយាល័យសហប្រជាជាតិលេខ02ចុះថ្ងៃទី14ខែសីហាឆ្នាំ2006 បានឃើញនឹងពិនិត្យឡើងវិញនៅសំណុំរឿងស៊ើបសួរលេខ 001 ចុះថ្ងៃទី 18 ខែ7ឆ្នាំ 2007 របស់សហចក្រមស៊ើបអង្កេតដែលបានចាប់ផ្ដើមនៅថ្ងៃទី 18 ខែកក្កដាឆ្នាំ 2007 ដោយសហចក្រមស៊ើបអង្កេតដោយពិចារណាលើមាត្រា 1 នៃច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា ដោយពិចារណាឃើញថាវិធាន66.5នៃវិធានផ្ទៃក្នុងសម្រាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិងដោយពិចារណាឃើញថាការស៊ើបសួរខាងលើត្រូវបានបញ្ចប់សព្វគ្រប់ហើយបានឃើញដោយការបញ្ជូនសំណុំរឿងមូលទៅពិនិត្យចុះថ្ងៃទី 23ខែមិថុនាឆ្នាំ2008បានរកឃើញនៅអង្គហេតុទាំងឡាយដូចខាងក្រោម អស់រយៈពេល 30 ឆ្នាំហើយដែលជនរងគ្រោះនៃរបបខ្មែរក្រហមជាង 1.5 លាននាក់បានកំពុងតែទាមទាររកយុត្តិធម៌សម្រាប់ការឈឺចាប់របស់ពួកគេអស់រយៈពេល 30 ឆ្នាំហើយដែលអ្នករស់រានមានជីវិតពីរបបកម្ពុជាប្រជាធិបតេយ្យបានកំពុងរងចាំឲ្យមានការទទួលខុសត្រូវនេះអស់រយៈពេល 30 ឆ្នាំហើយដែលប្រជាជនកម្ពុជាចំនួននេះទាំងមូល កំពុងតែតស៊ូដើម្បីទទួលបាននូវចម្លើយអំពីវាសនារបស់ក្រុមគ្រួសាររបស់ពួកគេប៉ុន្តែនៅថ្ងៃនេះសាវនាការនេះនៅចំពោះមុខប្រជាជនកម្ពុជានិងពិភពលោក
ជាយូរមកហើយដែលនៅទីបំផុតដំណើរការនេះបានចាប់ដើមឡើងហើយយុត្តិធម៌នឹងត្រូវធ្វើបានសម្រេចរដ្ឋាភិបាលខ្លួនឯងផ្ទាល់កំពុងតែតស៊ូជាមួយនឹងកេរដំណែលដែលខ្មែរក្រហមបានបន្សល់ទុកហើយសហគមន៍អន្តរជាតិដែលបានធ្វើឲ្យប្រជាជនកម្ពុជាខកចិត្តជាយូរមកតែចុងក្រោយបានទទួលស្គាល់ថាយុត្តិធម៌ត្រូវតែមានអស្ថិរភាព នឹងមិនត្រូវឲ្យមាននីតិរដ្ឋភាពចំពោះភាពដល់សហយងខ្នងនៃអ ுக ្រិតកម្មទាំងនេះឡើយទោះបីរយៈកាលបានកន្លងផុតទៅ30ឆ្នាំក៏ដោយកលតិសៈបានបង្ខំឲ្យដំណើរការនេះត្រូវបានចាប់ដើមបើកការជំនុំជម្រះទៅលើជនជាប់ចោតនេះចៅក្រមត្រូវបានអញ្ជើញឲ្យមកសម្រេចអំពីពិរុទ្ធភាពឬនីតិរបស់មនុស្សម្នាក់និងអំពីតែបទឧក្រិតទាំងឡាយ ដែលគាត់ត្រូវបានចោទប្រកាន់តែប៉ុណ្ណោះគាត់នឹងមិនត្រូវបានសម្រេចអំពីបទឧក្រិដ្ឋរបស់អ្នកផ្សេងឬអំពីជំនឿឬសមាជិកភាពរបស់គាត់នៅក្នុងក្រុមមួយឡើយប៉ុន្តែជាការសម្រេចអំពីភាពរងគ្រោះរបស់អ្នកផ្សេងដែលមានទំហំធំធេងចំពោះអ្វីដែលគាត់បានទទួលខុសត្រូវស្របច្បាប់ពេលនេះលោកស្រីចក្រម ត្រូវបានអញ្ជើញឲ្យមកកំណត់នៅចំពោះមុខយើងទាំងអស់គ្នាថាហេតុអ្វីនឹងដោយរបៀបយ៉ាងដូចម្តេចបានជាមនុស្សនេះត្រូវបានគេអនុញ្ញាតឲ្យប្រព្រឹត្តបទឧក្រិដ្ឋទាំងនោះលោកស្រីចក្រមចាំបាច់ទៅតែធ្វើយ៉ាងដូច្នេះពីព្រោះថានេះគឺជាច្បាប់និងជាប្រវត្តិសាស្ត្រទៀមទាផងដែរលើសពីករណីមួយនេះនិងលើសពីកិច្ចប្រចាំ កិច្ចការប្រចាំថ្ងៃរបស់សាវនាការមួយនេះយើងមិនត្រូវភ្លេចឡើយថាគោលបំណងរបស់តុលាការដូចជាតុលាការជាតិនេះជាដើមគឺដើម្បីរកការពិតដោយគ្មានការតាំងចិត្តដោយគ្មានការភ័យខ្លាចគ្មានការកំហិតឬគ្មានភាពលំអៀងដើម្បីឲ្យមនុស្សជាតិរៀនសូត្រតាមនិងទប់ស្កាត់មិនឲ្យប្រវត្តិសាស្ត្រនេះកើតមានឡើងជាថ្មីម្ដងទៀតនៅក្នុងការស្វែងរកការពិតនេះ យើងសហប្រជារាជអាញានឹងជួយអង្គជំនុំជម្រះឲ្យអស់ពីលទ្ធភាពតាមដែលអាចធ្វើទៅបានឋានៈដែលយើងក៏ត្រូវយកចិត្តទុកដាក់ទៅលើការទទួលខុសត្រូវរបស់យើងក្នុងការបង្ហាញភ័ស្តុតាងអំពីពិរុទ្ធភាពរបស់ជនជាប់ចោតឲ្យហួសពីវិមតិសង្ស័យយើងសន្និដ្ឋានថាភ័ស្តុតាងនៃករណីនេះហើយមានភ័ស្តុតាងខ្លះយើងនឹងបញ្ជាក់ជូនក្នុងពេលនេះ គឺពិតជាបានបង្ហាញយ៉ាងគ្រប់គ្រាន់លើការដាក់បន្ទុកចំពោះបទចោតទាំងអស់យើងសូមឲ្យអង្គជំនុំជម្រះយកចិត្តទុកដាក់ព្រមទាំងពង្រីកការយកចិត្តទុកដាក់ទៅលើភ័ស្តុតាងខ្លះដែលប្រមូលបានបញ្ជូននៅក្នុងសំណុំរឿងដោយមិនត្រូវនិយាយសារឡើងវិញអង្គហេតុដែលមាននៅក្នុងដីការដំណោះស្រាយទេប៉ុន្តែគ្រាន់តែបញ្ជាក់អំពីភ័ស្តុតាងខ្លះហើយនឹងការតបជាប់ ការសន្និដ្ឋានបញ្ចប់ដែលអាចទាញយកពីភ័ស្តុតាងនោះហេតុដូច្នេះយើងនឹងពិនិត្យលើបរិបទនៃបទឧក្រិដ្ឋដែលបានកើតឡើងនៅមន្ទីរស-21ជាពិសេសអំពីការបង្កើតកម្ពុជាប្រជាធិបតេយ្យនិងគោលនយោបាយរបស់បក្សកុម្មុយនីស្តកម្ពុជាមុននឹងធ្វើអត្ថាធិប្បាយអំពីមន្ទីរស-21និងបទឧក្រិដ្ឋនានាដែលបានប្រព្រឹត្តឡើងនៅក្នុងមន្ទីរនេះ បន្ទាប់មកយើងនឹងនិយាយអំពីតួនាទីរបស់ជនជាប់ចោតនឹងការទទួលខុសត្រូវរបស់គាត់ចំពោះការប្រព្រឹត្តបទឧក្រិដ្ឋទាំងអស់នោះនៅមុនពេលធ្វើការសន្និដ្ឋានបញ្ចប់ទៅលើទិដ្ឋភាពស្របផ្លូវច្បាប់មួយចំនួនពាក់ព័ន្ធនឹងការទទួលខុសត្រូវទាំងនោះច្បាស់ណាស់ថាអ្វីដែលយើងនឹងថ្លែងជាបន្តទៀតគឺជាសេចក្តីអះអាងជាធម្មតា ហើយនឹងសាលក្រមរបស់អង្គជំនុំជម្រះមិនដឹងថានឹងផ្ដល់សុពលភាពទៅលើអំណះអំណាងទាំងនោះដែរឬអត់លើសពីនេះទៀតចៅក្រមនៃអង្គជំនុំជម្រះនឹងត្រូវកំណត់ថាតើហេតុអ្វីពិតជាមានភ័ស្តុតាងគ្រប់គ្រងដែរឬទេនឹងកំណត់ថាតើភ័ស្តុតាងអ្វីខ្លះក្នុងចំណោមភ័ស្តុតាងទាំងនោះនឹងត្រូវយកមកពិចារណាមន្ទីរស-21បានបង្កើតជាផ្នែកគ្រឹះមួយ ដែលជាផ្នែកសំខាន់ដល់បំផុតនៃការវាយប្រហារមានលក្ខណៈទូលំទូលាយនិងជាប្រព័ន្ធ
ទៅលើប្រជាជនកម្ពុជាទាំងមូលហើយការវាយប្រហារនេះគឺជាការអនុវត្តផែនការមួយដែលថ្នាក់លើថ្នាក់ដឹកនាំរបស់បកកុម្មុយនីស្តកម្ពុជាបានយល់ព្រមនឹងត្រូវបានចាប់ផ្ដើមអនុវត្តជាយូរមកហើយមុនការបង្កើតមន្ទីរស-21ទៅទៀត ក្នុងនាមជាអ្នកនៅក្រោមបង្គាប់ថ្នាក់ដឹកនាំទាំងនេះនឹងដោយធ្វើសកម្មភាពទៅតាមបញ្ជារបស់មេដឹកនាំរបស់ខ្លួននឹងការជ្រោមជ្រែងលើកតម្កើងគោលនយោបាយទាំងអស់នេះបទឧក្រិដ្ឋរបស់ជនជាប់ចោតគឺជាផ្នែកមួយនៃការវាយប្រហារនេះអង្គជំនុំជម្រះជាទីគោរពបកកុម្មុយនីស្តកម្ពុជាត្រូវបានបង្កើតឡើងនៅថ្ងៃទី30ខែកញ្ញាឆ្នាំ1991 នៅស្ថានីយ៍រថភ្លើងក្នុងទីក្រុងភ្នំពេញដែលក្នុងនោះមាននួនជាត្រូវបានបោះឆ្នោតជ្រើសតាំងជាអនុលេខាបកចំណែកឯប៉ុលពតនិងអៀងសេរីជាសមាជិកមជ្ឈិមបកលោកដល់ឆ្នាំ1961សាឡុតសដែលហៅថាប៉ុលពតបានក្លាយទៅជាលេខាបកមិនយូរប៉ុន្មានទេដែលប្រជាជនកម្ពុជានិងពិភពលោកបានស្គាល់ថាជាខ្មែរក្រហម គោលបំណងជាបន្ទាន់របស់ខ្មែរក្រហមគឺការបង្កការញុះញង់ក្នុងចលនានយោបាយដើម្បីប្រយុទ្ធប្រឆាំងនឹងសក្តិភូមិនិយមនិងចក្រពត្តិនិយមដើម្បីកសាងកម្លាំងធ្វើយុទ្ធនាការខាងកម្លាំងតស៊ូមួយដើម្បីផ្ដួលរលំរបបសម្ដេចសីហនុនៅពេលក្រោយមកនិងជំរុញឥទ្ធិពលប្រចាំប្រទេសឲ្យចាញ់ផុតពីប្រទេសគោលបំណងចុងក្រោយបំផុតរបស់ពួកគេ គឺការបង្កើតឲ្យមាននៅសង្គមកុម្មុយនីសបរិសុទ្ធមួយដែលគេមិនធ្លាប់ឃើញសោះពីមុនមកបាទទោះបីជាគំរូកុម្មុយនីសស្តាលីនចិនបានមានឥទ្ធិពលមកលើកុម្មុយនីសខ្មែរក៏ដោយឧទានកម្មកុម្មុយនីសក៏បានរីកដុះដាលជាបន្តិចម្ដងបន្តិចម្ដងប៉ុន្តែរដ្ឋប្រហាររបស់សាធារណរដ្ឋប្រឆាំងនឹងសម្ដេចសីហនុ ក្នុងឆ្នាំ1970ត្រូវបានផ្លាស់ប្ដូរនៅអវ័យវ័យទាំងអស់ជាការឆ្លើយតបនឹងការអំពាវនាវរបស់អតីតព្រះមហាក្សត្រដើម្បីឲ្យក្រោកឈរឡើងប្រឆាំងនឹងលន់នល់ប្រជាជនទូទាំងប្រទេសបានចូលរួមបដិវត្តសង្តែមួយយប់កងកម្លាំងរបស់ខ្មែរក្រហមបានរីកដុះដាលឡើងពីចំនួន2-3ពាន់នាក់ទៅដល់រាប់ម៉ឺននាក់ការពង្រីកការទម្លាក់គ្រាប់បែកតាមអាកាសរបស់សហរដ្ឋអាមេរិក បានជួយជំរុញឲ្យកសិករដែលមានការស្រងាក់ចិត្តជាខ្លាំងរួចស្រេចជាហើយនោះបានចូលរួមជាមួយនឹងកម្លាំងបដិវត្តខ្មែរក្រហមដែលធ្វើការពង្រីកតំបន់ត្រួតត្រារបស់ខ្លួនឥតឈប់ឈរនៅចុងក្រោយខ្មែរក្រហមដែលស្ថិតក្នុងរបៀបជាកម្លាំងប្រដាប់អាវុធប្រឆាំងចម្រុះមួយបានចូលមកដល់ទីក្រុងភ្នំពេញនៅថ្ងៃទី17មេសាឆ្នាំ1961 សុបិនអាក្រក់របស់ប្រជាជនកម្ពុជាបានចាប់ផ្ដើមហើយមានអ្នកខ្លះហើយប្រហែលជាមាននៅតែមានទៀតក្នុងពេលនេះនៅតែប្រកែកថារបបខ្មែរក្រហមបានឡើងកាន់អំណាចដោយមានចេតនាល្អបំផុតនឹងថាអ្វីៗបានធ្វើខុសយ៉ាងគួរឲ្យរន្ធត់បំផុតប៉ុន្តែបើនិយាយឲ្យសាមញ្ញទៅវាមិនត្រឹមត្រូវទេចាប់តាំងពីដំបូងមកម្លេះ ដោយតែមានភស្តុតាងបញ្ជាក់តាមរយៈគោលនយោបាយរបស់ខ្លួននៅតាមបណ្ដាភូមិភាគនានាដែលខ្លួនត្រួតត្រាមុនឆ្នាំ 1975 ថ្នាក់ដឹកនាំខ្មែរក្រហមគឺមានចេតនាកំចាត់ចោលអ្នកដែលគេគិតថាជាខ្មាំងហើយបានដាក់បញ្ហាសិទ្ធិមនុស្សនិងជីវិតមនុស្សក្នុងតម្លៃមួយដ៏ទាបដោយតែបានឆ្លោះបញ្ចាំងក្នុងពាក្យស្លោកមួយគួរឲ្យញាក់សាច់មួយរបស់ពួកគេថា ຕົກມັນຈໍາດັ່ງດອກຈັ່ງກໍມັນຂາດໂຕໃບສັບថ្ងៃນີ້ມີການສຶກສາສາຍຊື່ຊຽງ30ឆ្នាំຫາຍຫມົກໃດກໍວຽນໃນຕາຍມີການປິບາກຍົນອໍາປີວິສາລະພຽບໃນການປັບປູດຈະມູນຖານແຕ່ບານອະນຸວັດຫຼັງດ້ວຍຄ້າຍກະຫົມດ້ວຍພຽບຄຽນໃດເມດຕານັງປະສິດທິພຽບຊື່ມួយໃນການຖືປິສາຄາງຜ្នែកວິສະວະກໍາດໍາໃບឲ្យສັງຄົມຊຽນຕໍ່ດອກພຽບສົກເສນສານຂອງພວກຄົນ នៅពេលដែលខ្មែរក្រហមបានឡើងកាន់អំណាចនៅកម្ពុជាខ្លួនបានបែងចែកស្ថាប័នជាឋានានុក្រមនយោបាយវិរៈសេនាធំដែលបំបីប្រទេសទៅជាផ្នែកនិងផ្នែកតូចៗខុសៗគ្នាផែនទីសម័យកម្ពុជាប្រជាធិបតេយ្យដូចតទៅនេះ
បង្ហាញឲ្យឃើញពីឋានានុក្រមនយោបាយរបស់កម្ពុជាប្រជាធិបតេយ្យនេះគឺជាផែនទីនយោបាយកម្ពុជាប្រជាធិបតេយ្យដែលមានភូមិភាគចំនួន6ដោយដែលបានឃើញនៅទីនេះគឺជាផ្នែកដែលធំជាងគេនិងមានអំណាចជាងគេបំផុតភូមិភាគត្រូវគេបែងចែកទៅជាតំបន់ហើយតំបន់ត្រូវបានបែងចែកបន្ថែមទៀតទៅជាស្រុកជាបណ្ដុំភូមិមួយចំនួននេះគឺជាយាត់ក្រាមនយោបាយរបស់កម្ពុជាប្រជាធិបតេយ្យដែលភូមិភាគរាយការដោយផ្ទាល់ទៅគណៈកម្មការអចិន្ត្រៃយ៍បក្សកុម្មុយនីស្តកម្ពុជាហើយតំបន់ឯករាជ្យឬស្វ័យយ័តត្រូវបានបង្ហាញដែលមានពណ៌ខុសគ្នាឧទាហរណ៍នេះគឺជាភូមិភាគនិរតីដែលបានកំណត់សម្គាល់តាមលេខកូដក្នុងសម័យកម្ពុជាប្រជាធិបតេយ្យហើយនេះគឺជាតំបន់13ដែលរាយការទៅថ្នាក់ដឹកនាំភូមិភាគនិរតីពីចំណុចនៃការបែងចែកកម្ពុជាទៅជាតំបន់តាមឋានានុក្រមដ៏តឹងរ៉ឹងនេះបក្សកុម្មុយនីស្តកម្ពុជាបានមានលទ្ធភាពអនុវត្តគោលនយោបាយប្រមទ័នរបស់ខ្លួនតាមរយៈការផ្សព្វផ្សាយនៅបទបញ្ជាទៅថ្នាក់ក្រោមតាមឋានានុក្រមរចនាសម្ព័ន្ធនេះក៏បានអនុញ្ញាតឲ្យគណៈកម្មការមជ្ឈិមបក្សកុម្មុយនីស្តកម្ពុជាMr. President, can we, I apologize, can we suspend 1 second? We appear to have a technical problem. We want to present to you and to everybody else apparently some slides that are not showing up on everybody's monitor. So might as well get that out of the way right now. So if we could suspend maybe 5 minutes while we are trying to assess. Okay. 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 Okay.I just want to assure that it worked well when we tried it out before, but now, of course, it doesn't. បានរៀបចំពីមុននោះយើងដំណើរការល្អប៉ុន្តែពេលនេះរាក់រអួលបាទសំណទោសបានជើញមែនតាអង្គជំនុំព្រះអាចឃើញរូបភាពនឹងដែរមិនឃើញទេមិនឃើញទេបាត់វិញហើយ SorryCan I suggest as a... Is it back on? Okay. Some change, some change that. Everything, but to it. Some other thing, but to it. Now, I just want to be a little bit of bone. Now, Bill, I come back home, but I'm going to be in Cambodia.ខ្លួនបានបែងចែកស្ថាប័នតាមឋានានុក្រមនយោបាយជាវិរៈសេនាធំដែលបំបែកប្រទេសទៅជាផ្នែកនិងផ្នែកតូចតូចខុសគ្នាផែនទីសម័យកម្ពុជាប្រជាធិបតេយ្យដូចតទៅនេះបង្ហាញឲ្យឃើញពីឋានានុក្រមនយោបាយរបស់កម្ពុជាប្រជាធិបតេយ្យនេះគឺជាផែនទីនយោបាយរបស់កម្ពុជាប្រជាធិបតេយ្យដែលមានភូមិភាគចំនួន6ដោយបានឃើញនៅទីនេះគឺជាផ្នែកដែលធំជាងគេនិងមានអំណាចជាងគេបំផុតភូមិភាគត្រូវគេបែងចែកទៅជាតំបន់ហើយតំបន់ត្រូវបានបែងចែកបន្ថែមទៅទៀតជាស្រុកជាបណ្ដុំនៃឃុំមួយចំនួននេះគឺជាយាត្រាមនយោបាយរបស់កម្ពុជាប្រជាធិបតេយ្យដែលភូមិភាគរាយការណ៍ទៅផ្ទាល់ទៅគណៈកម្មការចិនត្រៃបកកុម្មុយនីស្តកម្ពុជាហើយតំបន់ឯករាជ្យឬស្វ័យយ័តត្រូវបានបង្ហាញដែលមានពណ៌ខុសគ្នាឧទាហរណ៍នេះគឺជាភូមិភាគនិរតីដែលបានកំណត់សម្គាល់តាមលេខកូដក្នុងសម័យកាលកម្ពុជាប្រជាធិបតេយ្យហើយនេះគឺជាតំបន់13ដែលរាយការណ៍ទៅថ្នាក់ដឹកនាំភូមិភាគនិរតី
ីចំណុចនៃការបែងចែកកម្ពុជាទៅជាតំបន់ឋានានុក្រមដ៏តឹងរ៉ឹងនេះបកគមនីកម្ពុជាបានមានលទ្ធភាពអនុវត្តនៅគោលនយោបាយព្រមត្តនរបស់ខ្លួនតាមរយៈការផ្សព្វផ្សាយនៅបទបញ្ជាទៅថ្នាក់ក្រោមតាមឋានានុក្រមរចនាសម្ព័ន្ធនេះក៏បានអនុញ្ញាតឲ្យគណៈកម្មការមជ្ឈមបកគមនីកម្ពុជាដឹងអំពីការរីកចម្រើននៃការអនុវត្តគោលនយោបាយនានាដោយដែលបានរាយការណ៍អំពីតំបន់ផ្សេងផ្សេងតាមរយៈការមិនលើកទឹកចិត្តឲ្យមានទំនាក់ទំនងឬការប្រស្រ័យតាក់ទងជាផ្លូវការខ្សែទទឹងបកគមនីកម្ពុជាក៏បានទប់ស្កាត់មិនឲ្យមានសម្ព័ន្ធភាពដែលអាចធ្វើឲ្យខូចដល់ការត្រួតត្រារបស់ពួកគេឬដែលធ្វើឲ្យធ្លាក់ចុះដល់ប្រសិទ្ធភាពនៃការអនុវត្តគោលនយោបាយរបស់ពួកគេនៅទីបំផុតតាមរយៈរដ្ឋបរិធានរបស់បកនិងកម្លាំងប្រដាប់អាវុធប្រជាជនកម្ពុជាភាគច្រើនត្រូវបានទទួលរងនៅនយោបាយនៃការជំនះដោយបង្ខំពលកម្មដោយបង្ខំការចាប់ខ្លួនដោយខុសច្បាប់ការដាក់ឲ្យជាប់ក្នុងមន្ទីរឃុំឃាំងលក្ខខណ្ឌអមនុស្សធម៌ដទៃទៀតការធ្វើទារុណកម្មនិងការកាប់សម្លាប់នេះគឺជាឈុតខ្សែវីដេអូអំពីការជំនះដោយបង្ខំរបស់កម្ពុជាប្រជាធិបតេយ្យប្រជាជនកម្ពុជារាប់លានអ្នកត្រូវបានគេបង្ខំឲ្យចេញពីផ្នែកមួយនៃប្រទេសទៅកាន់កន្លែងផ្សេងផ្សេងការជំនះដោយបង្ខំលើកទី1បានចាប់ផ្ដើមនៅថ្ងៃទី17ខែមេសាឆ្នាំ1975គឺនៅពេលដែលបកកុម្មុយនីកម្ពុជាបានជំនះប្រជាជនកចេញពីភ្នំពេញដោយបង្ខំឈុតខ្សែវីដេអូខ្លីដូចតទៅនេះបង្ហាញអំពីទិដ្ឋភាពនៃការជំនះប្រជាជនប្រហែល2លាននាក់ចេញពីទីក្រុងភ្នំពេញពលគឺត្រូវបានគេបណ្ដេញចេញពីផ្ទះសំបានរបស់ខ្លួនក្នុងរយៈពេលមួយយប់ហើយបង្ខំឲ្យធ្វើដំណើរជាវងទៅតាមតំបន់ជនបទជាមួយនឹងរបស់របរបន្តិចបន្តួចដែលអាចយកតាមខ្លួនបានអ្នកណាដែលរញរាត្រូវបានសម្លាប់ចោលដោយសារខ្មែរក្រហមគ្មានអ្វីសម្រាប់ចិញ្ចឹមនិងទីជំរកសម្រាប់អ្នកដែលត្រូវគេជំលាជាការពិតណាស់មនុស្សរាប់សែនអ្នកបានស្លាប់ដោយសារការប្រឈមនិងបរិយាកាសមិនធ្លាប់ជួបគ្រោះទុរភិក្សការនឿយហត់បាក់កម្លាំងនិងជំងឺរូបភាពបង្ហាញពីទីក្រុងខ្មោចទាំងអស់នេះនៅតែជាបណ្ដាំដ៏មានឥទ្ធិពលសម្រាប់ការកំណត់ប្រសិទ្ធភាពនិងភាពគ្មានក្តីមេត្តារបស់ខ្មែរក្រហមនៅក្នុងការអនុវត្តគោលនយោបាយរបស់ពួកគេប្រឡោកនៃការជំនះបង្ខំលើកទី2បានកើតមានឡើងនៅចុងឆ្នាំ1975របបរហូតដល់ឆ្នាំ1976ដែលបានបង្កឲ្យមនុស្សរាប់សែននាក់ត្រូវបានគេបង្ខំឲ្យចាកចេញពីផ្នែកកណ្ដាលនិងផ្នែកនិរតីនៃប្រទេសទៅកាន់ភូមិភាគពាយ័ព្យការជំនះដោយបង្ខំក្នុងទ្រង់ទ្រាយធំមួយទៀតបានកើតឡើងនៅពាក់កណ្ដាលឆ្នាំ1978គឺនៅពេលដែលមនុស្សរាប់ម៉ឺននាក់ត្រូវបានគេជំនះដោយបង្ខំចេញពីភូមិភាគបូព៌ាបន្ទាប់ពីការគ្រប់គ្រងកម្ពុជាដោយបកកុម្មុយនីកម្ពុជាប្រជាជនកម្ពុជាស្ទើរតែទាំងអស់ត្រូវបានគេបង្ខំដោយខុសច្បាប់នៅក្នុងសហករណ៍ជនបទឬការដ្ឋាននានារបស់រដ្ឋាភិបាលនៅក្នុងសហករណ៍ប្រជាជនត្រូវបានគេបង្ខំឲ្យធ្វើពលកម្មនៅក្រោមលក្ខខណ្ឌអមនុស្សធម៌ផ្សេងៗប្រជាជនត្រូវបានគេបង្ខំឲ្យស៊ូទ្រាំនឹងពលកម្មហើយក្នុងរយៈពេលវែងក្នុងលក្ខខណ្ឌធ្វើការងារដ៏រន្ធត់ដោយគ្មានអាហារនិងការថែទាំផ្នែកពេទ្យគ្រប់គ្រាន់ខ្សែវីដេអូអំពីពលកម្មដោយបង្ខំរបស់កម្ពុជាប្រជាធិបតេយ្យលក្ខខណ្ឌគួរឲ្យស្អប់ខ្ពើមទាំងនេះក៏បានកើតមានឡើងផងដែរនៅបណ្ដាការដ្ឋានធ្វើការរបស់រដ្ឋាភិបាលហើយមនុស្សរាប់ម៉ឺននាក់ត្រូវបានគេបង្ខំឲ្យធ្វើការលើគម្រោងកសាងដ៏ធំធេងពាក់ព័ន្ធនឹងទំនប់ទឹកអាងស្តុកទឹកប្រលានជនហោះនិងការងារសាធារណៈដទៃទៀតដោយជៀសវាងនៅការប្រើឧបករណ៍ទំនើបនិងគម្រោងផែនការព្រមទាំងគោលនយោបាយសម្រាប់ជំនួសសមត្ថភាពការងារថ្នាក់ដឹកនាំបកកុម្មុយនីសកម្ពុជាបានធ្វើឲ្យកម្មករធ្វើការដោយបង្ខំរាប់ពាន់អ្នកស្លាប់ដោយសារការអត់ឃ្លានការងារច្រើនហួសហេតុនិងការសម្លាប់ចោល
ខ្សែវីដេអូខ្លីនេះបង្ហាញអំពីឧទាហរណ៍មួយចំនួននៃគម្រោងការដ៏ធំធេងទាំងនេះនេះគឺជាគម្រោងលើកទំនប់និងធ្វើស្រែដើម្បីធានាឲ្យបានជោគជ័យសម្រាប់បដិវត្តរបស់ខ្លួនបកកុម្មុយនីសកម្ពុជាបានស្វែងរកវិធីដោយលុបបំបត្តិអ្នកទាំងអស់ដែលពួកគេចាត់ទុកថាជាខ្មាំងដោយដើមនៅថ្ងៃដំបូងនៃការឡើងកាន់អំណាចរបស់ពួកខ្លួនបកកុម្មុយនីសកម្ពុជាបានដាក់ចំណុចដៅទៅលើមេដឹកនាំនយោបាយនៃរបបលន់នល់និងមន្ត្រីយោធាដែលភាគច្រើននៃពួកគេត្រូវបានសម្លាប់ក្នុងអំឡុងនៃការជំលៀសដោយបង្ខំទីក្រុងភ្នំពេញនាយទាហាននិងពលទាហានមន្ត្រីរាជការទោះបីពីដំបូងមិនត្រូវបានគេចាត់ទុកជាអត្តភាពសម្រាប់ការសម្លាប់ក៏ដោយក៏បានคล้ายទៅជាគោលដៅសម្រាប់រលកនៃការសម្លាប់នៅពេលក្រោយមកក្នុងឆ្នាំ1976ដែរបកកុម្មុយនីសកម្ពុជាបានប្រដេញតាមគោលនយោបាយដ៏ច្បាស់លាស់នៃការលុបបំបាត់សមាជិកវណ្ណៈសេដ្ឋកិច្ចដូចជាម្ចាស់ដីម្ចាស់ហាងពាណិជ្ជករអ្នកមានចំណេះដឹងនិងអ្នកទាំងឡាយណាដែលបានភ្ជាប់ថាមានការពាក់ព័ន្ធជាមួយនឹងវណ្ណៈទាំងអស់នេះប្រជាជនទាំងអស់ដែលគេបានបណ្ដឹងចេញពីទីក្រុងនានាត្រូវបានចាត់ចូលក្នុងជំពូកប្រជាជនថ្មីនិងត្រូវបានគេកំណត់ថាជាខ្មាំងដ៏សំខាន់ប្រជាជនថ្មីមួយចំនួនធំត្រូវបានគេសម្លាប់ចោលដោយសារតែគេចោទថាមិនស្មោះត្រង់ក្រុមដតីទៀតដែលទទួលរងការធ្វើបាបនិងការកាប់សម្លាប់ដែររួមមានវៀតណាមចាមបញ្ញវន្តកម្ពុជាមកពីបរទេសដែលត្រូវបានគេបញ្ចុះបញ្ចូលឲ្យត្រឡប់ចូលប្រទេសវិញខ្មែរកម្ពុជាក្រោមពុទ្ធសាសនិកនិងអ្នកដតីជាច្រើនទៀតបណ្ដាញនៃមជ្ឈមណ្ឌលសន្តិសុខនៅពេញប្រទេសគឺជាសសរទ្រូងនៃការធ្វើទុកបុកម្នេញនេះដែលត្រូវបានគេបង្កើតឡើងនៅទូទាំងប្រទេសកម្ពុជាទាំងមូលការឆ្លោះបញ្ចាំងឲ្យឃើញពីមណ្ឌលសន្តិសុខតាមឋានានុក្រមនយោបាយត្រូវបានគេបង្កើតឡើងនៅគ្រប់ផ្នែកតូចធំទាំងអស់គឺបានមានការចាប់ដើមពីផ្នែកម្ខាងនៃប្រទេសទៅផ្នែកម្ខាងទៀតនៃប្រទេសរាប់តាំងពីគុកឃុំដែលស្ថិតនៅក្រោមគេបង្អស់នៃពីរ៉ាមីតរហូតដល់មន្ទីរស-21ដែលនៅកំពូលគេបង្អស់មណ្ឌលសន្តិសុខទាំងអស់នេះមានគោលបំណងតែមួយគត់គឺកម្ចាត់ខ្មាំងរបស់របបនេះអ្នកទោសជាច្រើនបំផុតត្រូវបានគេបញ្ជូនទៅមូលដ្ឋានឃុំឬក៏ប្រហែលជាទៅមន្ទីរសន្តិសុខស្រុកជាកន្លែងដែលពួកគេត្រូវបានគេបង្អត់អាហារជាប្រព័ន្ធត្រូវតស៊ូទ្រាំនឹងលក្ខខណ្ឌឃុំឃាំងអមនុស្សធម៌ផ្សេងៗនិងពលកម្មដោយបង្ខំការធ្វើទារុណកម្មដើម្បីបង្ខំឲ្យឆ្លើយសារភាពចំពោះបទឧក្រិដ្ឋរបស់ខ្លួននិងអ្នកសំគំនិតហើយក៏ត្រូវបានគេសម្លាប់ចោលប៉ុន្តែប្រសិនបើបទឧក្រិដ្ឋរបស់ពួកគេត្រូវបានគេយល់ថាមានជាប់ជំពាក់ទៅនឹងនយោបាយឬសន្តិសុខធ្ងន់ធ្ងរនោះលទ្ធភាពដែលពួកគេត្រូវបានរាយការណ៍និងបញ្ជូនឡើងទៅមណ្ឌលសន្តិសុខនៅថ្នាក់លើទៀតក៏មានកាន់តែខ្លាំងឡើងផងដែរជាចុងក្រោយអ្នកទោសជាក់លាក់មួយចំនួនត្រូវបានគេបញ្ចប់នៅមន្ទីរស-21ដែលជាខ្សែចុងក្រោយសម្រាប់ជនអភ័ព្វទាំងឡាយណាដែលបានឡើងមកដល់ទីនេះមន្ទីរសន្តិសុខភូមិភាគតំបន់និងស្រុកក៏បានទទួលបញ្ជាពីថ្នាក់លើហើយចាប់ខ្លួននឹងប្រគល់បកគលដែលគេបានឆ្លើយដាក់ថាជាខ្មាំងដែលមាននៅក្នុងចម្លើយសារភាពរបស់អ្នកទោសតែទទួលរងទារុណកម្មនៅមន្ទីរស-21ពេលបានជាប់ឃុំនៅទីនោះហើយអ្នកទោសថ្មីនេះដល់វេនដែលខ្លួនត្រូវគេធ្វើទារុណកម្មវិញម្ដងរហូតដល់ពួកគេព្រមឆ្លើយសារភាពថាជាខ្មាំងមែនហើយភ្ជាប់មិត្តសហការីនិងអ្នកជិតខាងរបស់ពួកគាត់ថាជាខ្មាំងដែរដែលនាំបង្កើតបានជាបញ្ជីឈ្មោះជនក្បត់ថ្មីមួយដែលនឹងត្រូវបានគេចាប់ខ្លួនធ្វើទារុណកម្មនិងកំទេចចោលវាជាកងរង្វង់ដ៏កាចសាហាវមួយហើយចំនួនជនរងគ្រោះចេះតែកើនរីកធំឡើងទៅតាមពេលវេលាផែនទីនៃរណ្ដៅសាកសពរួមរបស់កម្ពុជាប្រជាធិបតេយ្យ
ស្លាយនេះគឺជាការដាក់រាយនៅលើផែនទីចំនួនកម្ពុជាប្រជាធិបតេយ្យនៅលទ្ធផលដែលបានមកពីគម្រោងកម្មវិធីមួយរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាហៅថាកម្មវិធីចោះស្រាវជ្រាវនិងធ្វើផែនទីរណ្ដៅឧក្រិដ្ឋកម្មនៃរបបកម្ពុជាប្រជាធិបតេយ្យផែនទីនេះបង្ហាញពីរណ្ដៅសាកសពរួមប្រមាណជា380កន្លែងដែលនៅរាយប៉ាយពេញទីប្រទេសតបជាប់ទៅនឹងរណ្ដៅសាកសពរួមទាំងនោះ គឺជាមន្ទីរសន្តិសុខប្រមាណជា190កន្លែងដែលត្រូវបានប្រើប្រាស់សម្រាប់ធ្វើការចាប់ចែងជនរងគ្រោះរបស់ពួកគេនៅក្នុងពេលសាវនាការនេះលោកស្រីចក្រមនឹងជួបបរិសម្នាក់ជាសាក្សីដែលនឹងនិយាយអំពីឋានានុក្រមដ៏តឹងរ៉ឹងរបស់ប្រព័ន្ធពន្ធនាគារខ្មែរក្រហមដោយសារអត្តសញ្ញាណរបស់សាក្សីនានាត្រូវបានការពារ មិនអោយដឹងនៅក្នុងពេលនេះយើងខ្ញុំត្រូវហៅគាត់ថាតាមហាសនាម K01 ហើយត្រូវបានគេបញ្ជូនពីទីនោះទៅកាន់មន្ទីរសន្តិសុខស្រុក១ហើយត្រូវបានគេបញ្ជូនពីទីនោះទៅកាន់មន្ទីរសន្តិសុខនៃភូមិភាគពេយ្យដែលនៅទីនោះរូបគាត់ត្រូវបានគេបញ្ជូនទៅកាន់មន្ទីរស-២១ដែលជាបណ្ដាញនៃមន្ទីរសន្តិសុខដែលមានឋានានុក្រមខ្ពស់ជាងគេបំផុតនៃកម្ពុជាប្រជាធិបតេយ្យដែលនៅទីនោះរូបគាត់ បានជួបតតល់ផ្ទាល់ជាមួយនឹងជនជាប់ចោតនេះគាត់គឺជាអ្នកតំណាងឲ្យជនជាប់ឃុំដែលមានសំណាងជាងគេតែមួយចំនួនតូចប៉ុណ្ណោះដែលជាប់ឃុំឃាំងនៅតាមមណ្ឌលសន្តិសុខនានាដែលមិនត្រូវបានអស់ជីវិតក្នុងរណ្ដៅកប់សពរួមណាមួយក្នុងចំណោមរណ្ដៅកប់សពរួមទាំងនោះតុលាការជាទីគោរពទោះបីជាដូចមិនត្រូវបានចោតប្រកាន់អំពីបទឧក្រិដ្ឋណាមួយ ចំណោមឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្រៅមន្ទីរស-២១មន្ទីរស-២៤និងជើងឯកដីក៏ភ័ស្តុតាងនឹងបង្ហាញឲ្យឃើញថាឧក្រិដ្ឋកម្មទាំងឡាយរបស់គាត់គឺជាផ្នែកការវាយប្រហារដែលមានលក្ខណៈទូលំទូលាយនិងជាប្រព័ន្ធទៅលើប្រជាជនកម្ពុជាដែរការវាយប្រហារបែបនេះបានបណ្ដាលឲ្យមានការស្លាប់បរិសុទ្ធស្ត្រីនិងកុមារអស់រាប់សែននាក់ តាមរយៈស្ថានភាពរស់នៅអមនុស្សធម៌បង្ខំឲ្យធ្វើការហួសកម្លាំងការបង្អត់អាហារនិងការសម្លាប់ដោយសារតែការដឹងរបស់គាត់អំពីការវាយប្រហារនេះនិងដោយសារតែគាត់មានចេតនាចង់ជំរុញនៅនយោបាយនេះឲ្យបន្តទៅទៀតតាមរយៈការប្រព្រឹត្តនៅឧក្រិដ្ឋកម្មផ្សេងៗដែលឧក្រិដ្ឋកម្មទាំងនេះដូចត្រូវបានចោទប្រកាន់ថាជាប្រធាននៃមន្ទីរស-២១ ដែលជាអ្នកដើរតួនាទីសំខាន់ក្នុងការអនុវត្តគោលនយោបាយជាការគួរឲ្យកត់សម្គាល់ការវាយប្រហាររបស់បកភូមិនៃកម្ពុជានៅលើប្រជាជនកម្ពុជាប្រជាជនរបស់ខ្លួនគឺមិនដែលជាចំនួនតែមួយគត់ដែលកើតឡើងនៅក្នុងពេលនោះទេនៅក្នុងពេលជាមួយគ្នានោះប្រទេសកម្ពុជានិងវៀតណាមបានជាប់ដៃនៅក្នុងការជម្លោះប្រដាប់អាវុធមួយនៅតាមព្រំដែនរបស់ខ្លួន ការវាយប្រយុទ្ធគ្នាមានលក្ខណៈខ្លាំងក្លានិងអូសបន្លាយនៅក្នុងទូទាំងអំឡុងពេលនៃកម្ពុជាប្រជាធិបតេយ្យកាន់អំណាចចំនួននេះមានការពាក់ព័ន្ធនឹងសាវនាការអង្គជំនុំជម្រះនេះពីព្រោះដូចត្រូវបានចោទពីបទបំពានធ្ងន់ធ្ងរទៅលើអនុសញ្ញានៃទីក្រុងហ្សឺណែវដែលលេចចេញមកពីការធ្វើទារុណកម្មការធ្វើបាបដោយអមនុស្សធម៌និងការធ្វើមនុស្សឃាតដោយចេតនាទៅលើអ្នកឈ្លើយសឹក និងប្រជាជនស៊ីវិលវៀតណាមដែលត្រូវបានគេបញ្ជូនទៅមន្ទីរស-២១ការអនុសញ្ញានៃទីក្រុងហ្សឺណែវជាបន្ថែមភាគីនានានៃចំនួនប្រដាប់អាវុធមានសិទ្ធត្រូវទទួលបាននៅការការពារមួយចំនួននៅមន្ទីរស-២១ការការពារទាំងនេះត្រូវបានគេបដិសេធដូច្នេះការសម្លាប់ទាហាននិងជនស៊ីវិលវៀតណាមនៅមន្ទីរស-២១ គឺជាអំពើបំពានធ្ងន់ធ្ងរទៅលើអនុសញ្ញានៃទីក្រុងហ្សឺណែវថែមទាំងបង្កើតបានជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិផងដែរ
chia chùm nua khăn ông ca đo cách ca phía tên lưu bó rõ nâng sạch trái tiếng đô đội đại miên trái khăn ông ăn ụ xa nhà này đi kông dưới này đội bán phương ca truốt bình đất mơ tên lưu ca khung khuôn ca phơ tê rôn cam nâng ca bó hà chi vật rõ bó phụ kê tờ huynh hoa tàng đại miên nơi khăn ông xâm nông rương bằng hai nhà khơi anh thả chùm nua khó đắp à vật ôn ra chết mùi rõ viên Campuchia nông Việt Nam mà chấp đám khả năng khai mê xa cho nàm một bộn bằng bộn rồi chất sắp rắm. Nâng bàn bóng ca nơi vì xa lập hiếp nâng sân tu nơi khả năng tu tiên ngầm lòng bên này rõ bóp cam bà chìa bà chìa thập tay. Chìa bàn to bàn tọp mọc. Còn miền ca cho lúc lôi bà tế cam bà chìa khả năng trung trí đã thông môi đòi con tọp Việt Nam nơi khả năng khai khả năng cho nàm một bộn bằng rồi chất sắp rắm bấy. Đại bàn đà lòi miền ca đua rô lùm nơi bạc công mê cam bà chìa khả năng khai mạc ra cho nàm một bộn rồi chất sắp rắm bồn. Đội bạn đang ông bị chùm lúc bạc đạp ở vụt này. Nâng bạn đang thang, tế hiến. Nâng bạc chia chân xì vơ Việt Nam. Đại gọt bạn tật tùa mộng này, trở bạn kê chạp khuôn. Cứ bẹp quan nâng chùm lúc bạc đạp ở vụt. Cả bạc dụt khả nê ra viên con tòa Campuchia bạc chia thập ở tay. Nâng con tòa Việt Nam. Bạn cát miên lao nâng ta mặt đôi prung đàn chế môi Việt Nam. Nâng ta cọc nê nê đại sách nơi chân nê xa mọt Campuchia. Nâng ông lòng chân nàm bà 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 rôi chất sập rắm. Nâng châu chân nàm bà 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 rôi chất sập rắm mùi. Chốt chạc đôi kháng kào mì bằng hà nhỏ khơi nhóm bì ưu tiê hò mùi. Còn ông chấm nàm cả viên bà dụt khả nê nơ tam bà rùm đàn tiếng nì. Chốt chạc nì. Bì tì hiên khám ai kà hòm đai công công viên bà dụt chê mùi nâng con tòa Việt Nam. Cả bác tông kích tiếng nì. Bàn miên sân tu rất tay khlang lang chiến đệch. Nâng bàn cát lang căn tài nhật ngọp có đồ chia tùm hôm hôm mà xa đọc căn tài rịt thùm lang đài. Mình dù bần mán. Có miên ca bà dốt khả nê nợ tam bà đòi xa bà rùm đàn Campuchia Việt Nam tiàng mũ. Đại xa ca châu lúc lôi đòi à vụt tờ vinh tờ mộc tiàng xong khang. Xa bàn tuột bà có hôm. Đại miên cú nơi lờ phán tí. Nơi khả nông xa mây khả mây có hôm nít đài. Đại bàn bằng hai nhóm cà bì môn bằng hai nhà khơi chỉ lẽ cân tu tơ thả ta cần lại nà khla đại bắt tung kịch bàn cà miền lao nơi ta mà đòi prum đài ni chỉ phan tì đó bọc cam bơ chia thập tay đại bằng hai nhóm pi prum đài nơi bờ tây Việt Nam nơi đam chân nam một quan mà muốn rồi chất sập đầm pel còn tòa Việt Nam bàn triệt châu nơi nông tật đầy cam bơ chia nông khai sài riêng nông khai xây hai chân nam một quan mà muốn rồi chất sập đầm bạn cùng mình đi Campuchia bạn tôi cả to một bên đòi cả vi châu không khai tài này không tập đầy Việt Nam cả cho bà can ông pi ông pơ sa hai bảy sai sen sen đại ban bà bớt nước nông ông long pe đại Campuchia bia thập tay vi mọi châu không tập đầy Việt Nam chỉ mua là hai đại con to Việt Nam thưa cả vi lúc đó thôn muôi nơi trong chân nam một quan một buồn rồi chất sập rầm bể đó chân nam một quan một buồn rồi chất sập rầm bể đòi con tòa Việt Nam chấm nuôn bắp mùi con phụ thống bán triệt châu là hốt đó chấm ngay bảo mạng 60 km một nông tật đầy Campuchia môn phê đại phụ kê bằng chọc cả lục lôi rồi bọc luôn cả viên lục đó thông thê ni rồi bán bằng to tam rồi ai rẹp phê mùi này ca bắt tông kịch nìa tam prom đánh đại chế lẹ hả nạ tu lôm tu liê mùi nơi nông ngầm lòng phê thiện tràn hồng chân nam một quan bằng buồn rồi chất sắp rầm bấy đại bản chiên tự đo cầm rắc khu bông phóc đại bản đàn ở Việt Nam thưa cả châu lúc lùi nông tật đầy Campuchia mà đo tiết nơi khổng khai thân nưu chân nam quân vừa rồi chất sắp rầm bấy còn tòa Việt Nam châm nuôn ra hốt đo thì mùi xe trăm mơ nè bản thưa cả vì bà hà châu nông tật đầy Campuchia hỏi rốt tha bị ba này bạc của mình đi Campuchia có bạn đua rồi lùm rộng khía nâng cá châu căn tích rộng thông bình nơi ngay tì bằng phí mạc ra chân nằm một quần một rồi chất sắp rộng buồn. Ảt thết phép nơi chúng lúc rồi viên Campuchia và chia thập tay nâng Việt Nam đi. Rồi bạn bằng chiếc cá bật đòi ai cả xa chân luôn chiêng buồn rồi ai cả xa nơi khăn ông xâm rộng rướng. Tại rộp bằng châu tên xếp thơ phía chú tràn cơ báo tiết. Sẽ cái đây rơi cá tam bằng này sắp sai qua rồi miền liền liền nơi khăn ông xâm mai cá chiếm mùi liền luôn. Cầm luôn chiêng pi rồi ạt bật xa tù lệ nâng rộ bài ca bị con cầm lang bật đạp bật nây cầm lạc Campuchia bật chia thập tay chiêng mùi rồi tại riêng ca sẽ đây bị ca bắt công kích nia chiêng mùi nâng cầm lang rộ bọc Việt Nam hai cái xa nia nia chỉ tràn rộ bọc mình tì xo mà phê mùi tại chọc ông pi tì hiên Việt Nam
ដែលជាជនជាប់ឃុំឃាំងព្រមទាំងចម្លើយពិសាកសៃនានាជាច្រើនដែលនៅក្នុងនោះរួមមានទាំងការចាប់ខ្លួនខ្លួនឯងផងអធិរាជភាពនៃចំនួនប្រដាប់អាវុធនិងការដឹករបស់ដូចអំពីចំនួនប្រដាប់អាវុធនេះគឺជាភស្តុតាងដែលមិនអាចប្រកែកបានឡើយអង្គជំនុំជម្រះជាទីគោរពគឺនៅក្នុងបរិបទនៃសង្គ្រាមជាមួយវៀតណាមគឺការវាយប្រហារដោយរបបនេះប្រឆាំងនឹងប្រជាជនកម្ពុជាដែលមន្ទីរស-21ត្រូវបានបង្កើតឡើងនឹងបានដំណើរការក៏ប៉ុន្តែអស្ថិរភាពរបស់មន្ទីរនេះនិងកម្រិតនៃឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តនៅក្នុងមន្ទីរនេះទើបតែបានចាប់ផ្ដើមបញ្ចេញឲ្យដឹងនៅថ្ងៃទី14ខែមករាឆ្នាំ1979ប៉ុណ្ណោះនៅថ្ងៃនោះទីហ៊ានទ័ពស្រួចនៃកងទ័ពវៀតណាមបានប្រទះឃើញចៃដន្យនៅខ្សែនៅទីតាំងដែលមានរបងការពារដ៏រឹងមាំមួយនៅក្នុងទីក្រុងភ្នំពេញតែហាក់ដូចជាត្រូវបានគេបោះបង់ចោលនេះគឺជាអ្វីដែលពួកគេបានឃើញអង្គជំនុំជម្រះជាទីគោរពភាពលំបាកដូចដែរយើងនឹងឃើញនៅក្នុងខ្សែវីដេអូនេះវាគ្រាន់តែជាការចាប់ផ្ដើមដំបូងតែប៉ុណ្ណោះជាបន្តបន្ទាប់មកទៀតពិភពលោកត្រូវតែទទួលស្គាល់អំពីយន្តការនៃការសម្លាប់នោះ Monsieur le Président Objection s'il vous plaît La Chambre n'a pas statué sur ce film. Ce film fait l'objet d'une requête, d'un échange entre le procureur et la défense. Je suis extrêmement surpris qu'on se permette de le produire alors que la Chambre n'a pas statué. Permettez-moi, Monsieur le Président, de souligner à mon collègue que s'il avait pris le temps de consulter les vidéos, il aurait constaté que ce vidéo n'est pas celui qui fait l'objet du présent débat devant la Chambre, mais plutôt une vidéo qui est au dossier depuis plus de deux ans. Alors, si vous permettez, et comme votre ordre l'avait bien expliqué, je permettrai de souligner à mon collègue que vous avez déjà décidé qu'il ne devait pas y avoir d'interruption par les parties lors des opérations, lors des opening, des déclarations liminaires, sauf bien sûr celles par la Chambre. Alors, je vous demanderai de bien, s'il vous plaît, indiquer, rappeler ce détail à mon collègue. Monsieur le Président, sauf s'il y a une objection. J'ai fait une objection que je maintiens. Et si j'entends aujourd'hui que ce film qui était donc au dossier depuis le début serait le même que celui que vous avez voulu présenter au dernier moment, il va quand même falloir, messieurs les procureurs, que vous expliquiez à la Chambre pourquoi on a eu droit à tout ce cinéma pour présenter un film nouveau que vous aviez déjà à votre dossier. Monsieur le Président, avec votre permission, d'abord, je m'objecterai au terme de cinéma qui, je crois, n'a pas sa place dans une cour de justice qui est occupée à un objet si important que celui de rendre justice aux victimes de 21. Nous avons présenté depuis le début, depuis 2007, une importante quantité de preuves qui est au dossier, dont ce vidéo, comme je l'indique, et donc qui, quant à moi, rend l'objection de mon collègue sans objet. Et d'autre part, quant au débat qui devrait se faire sur les preuves, elles se feront lors du procès, lorsque les parties auront le droit de présenter divers arguments. En attendant, je rappelle encore votre ordonnance qui indique clairement que les déclarations liminaires ne doivent pas être interrompues par les parties, ne serait-ce que pour l'apparence que justice doit être rendue. Merci. ដើមនៃទឹកដីដើមនៃការអានបទចោតមិនគួរធ្វើការរៀបរៀងឬក៏ធ្វើការអន្តរាគមណាមួយពីភាគីនោះទេ
Som chơi dạ về nhà lần thứ cả bánh chè, bánh ban chè ban lo. Ông pi sai video đại ban bằng hai ông bánh mày đi đại tây ban chùm to đời mê tử vi cà phê khơi đây. Tớ video nâng viên lẹ cả lại giang mày tư về chia sai video thầm mấy rư có chia sai video đại ban riệp chom rưỡi hơi đại miền nơi khnông sơn nông rừng sáp. Còn tại dược một riệp chom bằng pính từ tam bọt bằng hai tại bên đầu tì. Thank you, Mr. President. I can assure you that every single piece of evidence that will be talked about by us today, that will be shown to you on your monitors, have been in the case file, are in the case file, and have been in the case file for, I would say, 90% of them, except for the witness statements, for over 2 years. I submit, Your Honor, that if the defense had any objection to any of these pieces of evidence, without ample time to exclude or request their exclusion from the case file by putting forward a motion to the co-investigative judge. My learned friend, himself an expert in the civil law system, knows that full well. Barring that, and I note that the rules say that they are barred from doing this now by the closing order's finality, barring that, all the evidence that is in the case file, and as Your Honor, I've so clearly stated it during pre-trial conference, all the evidence in the case file can be referred to by the parties. It is after that up to you to decide what evidence you need to base your judgment on and to weigh that evidence accordingly. So again, to clarify, all the evidence that we will be referring to today is in the case file. Yes, thank you, Mr. Petit. However, the trial chamber would like to know if this video footage, which you say has been on the case file for a considerable period, is the same video footage as that which is the subject of an application before the chamber, an application that has not yet been determined. Thank you. I wasn't listening to the translation, I was trying to enhance your voice. No, the short answer is no. Those films are different. We can, if you want, show you right now the difference in those. That will, of course, take up the court's time. But I assure you that we are very much mindful, as co-prosecutors, of the obligation of our office and will respect the court's judgment until it is rendered. So no. ជ័យលោកមេធាវីការធ្វើសេចក្តីសន្និដ្ឋានហើយនៅក្នុងធ្វើសេចក្តីសន្និដ្ឋាននេះគឺថាអឺលោកប្រធាននៅក្នុងអឺនីតិវិធីនេះគឺថាឲ្យសហប្រជាញាធ្វើសេចក្តីសន្និដ្ឋានដោយមិនបានបញ្ជាក់ថានៅពេលធ្វើសេចក្តីសន្និដ្ឋានទេតើមានបង្ហាញភស្តុតាងឬទេ Monsieur le Président, comme par hasard, il s'agit d'un document qui n'a pas été débattu à l'instruction. Nous avons passé une année avec les co-procureurs dans le bureau des juges d'instruction. J'ai toujours demandé que les éléments du dossier soient débattus contradictoirement devant les juges d'instruction.
et je dis qu'il aurait été équitable qu'avant de présenter ce film, qui apparemment est un tout point identique à celui qui est en discussion devant vous, c'est-à-dire un deuxième film, il aurait donc été équitable que dans le cadre de... Pardon. Il n'y a pas de traduction. Je disais donc, alors qu'il y a 16 000 documents dans le dossier, il aurait été équitable que pendant l'instruction, les procureurs demandent qu'ils soient débattus contradictoirement des documents qu'ils entendaient présenter. Ah, pardon. Voilà. Je reprends. Nous avons eu donc un an et demi d'instruction. Nous avons débattu pendant un an et demi d'instruction des documents. Sôm thua ca sạ lạ bong ní cư chia bọc khả mái. Sôm sôm bánh chênh to lục mê tử vi. Mê tử vi sôm bánh chênh mà. Bien. Merci, Monsieur le Président. Je disais donc que nous avons eu un an et demi d'instructions contradictoires avec le bureau des procureurs. Un certain nombre de documents ont été débattus contradictoirement pendant l'instruction. Un certain nombre n'ont pas été débattus contradictoirement. Quelques jours avant le début de ce procès, les coprocureurs nous ont annoncé avoir trouvé un document exceptionnel dont ils voulaient absolument qu'il soit produit. Et qu'est-ce que nous découvrons aujourd'hui ? Qu'ils avaient dans leur dossier et qu'ils n'ont pas débattu contradictoirement à l'instruction le même document, ou du moins un document qui dit la même chose. Je dis que ça n'est pas comme ça qu'on fait un procès équitable. Et je dis que le minimum, si le procureur veut dans cette audience utiliser des documents qui n'ont pas été débattus contradictoirement devant les juges d'instruction,
le minimum, c'est de prévenir la défense avant. Et il y a 17 000 documents. Il y a 17 000 documents. Comment voulez-vous que la défense puisse se préparer convenablement si au dernier moment on sort des documents qui n'ont pas été débattus contradictoirement à l'instruction sans indiquer ni à la défense ni à la chambre quels sont ces documents, sans indiquer ni à la chambre ni à la défense que le document qu'on va montrer est en fait quasiment le même que celui qu'on a voulu apporter au dernier moment, c'est-à-dire un film qui présenterait S21. On nous a même pas dit tout à l'heure en présentant ce document qu'est-ce que c'était. On nous a montré des images de S21, on ne vous a pas dit qui a tourné ce film, dans quelles circonstances. On vous projette des images comme ça. Et on vous dit seulement, ça fait partie du dossier depuis 2 ans. Ça n'a pas été débattu à l'instruction et nous sommes dans une procédure où normalement tout est débattu à l'instruction. Je vous remercie. I apologize to prolong this debate. However, I think it's my duty to correct so many misrepresentations. First of all, it is not our file. It is the court's file. It is the investigative judge's file. It is now your file. In that file, there is not 16,000 or 17,000 documents. There is, in actual fact, 2,900 documents. All of those documents, save for the few added during the investigative phase or the witness statements, have been referred to specifically by the co-prosecutor as supporting our allegations in the initial submission filed in July 2007. I have no doubt that my learned friend, so experienced in international crimes, must have read this initial submission attentively, must have looked at all the pieces of evidence we have referred to almost 2 years ago as being relevant, as being susceptible of being brought forward by the co-prosecutor to support these allegations. So I am a bit confused about this apparent surprise now of the defense as to what we deem to be the relevant evidence. Now if I understand the gist of the most of the intervention, this is about this video. As I said, we can show the two videos. You can see that they represent different scenes. However, we are talking about this. Is the defense now telling us that every time we talk about S21, we can only talk about it once, show only one piece of evidence to restrict your consideration of the evidence that is in the case file? Does the defense presume to tell you, to tell us, what the parties can refer to in the case file? I don't think. I hope it's not the intervention of the defense to support that contention. So again, I would request that we may proceed, of course, being credited for the amount of time we have spent debating this issue, and that we may go forward with this trial. Thank you.
bản tòa bị bản sắp đạp nơi sắp đây chúng tôi đời lục Prong Soa Ru đã chiếm bởi vì cả bị ở chân đẹp cháu lời cả bản trang nơi xài video hay phần tập năng đi có miền cả trả lời tốt bằng hành đời giả hạ bề nhá bẹp bọn cho mình nâng cả chúng tôi đi ông chủ nhiệm đã yêu khuyên tha cả chúng tôi rồi bỏ mình từ vì đi không cả này đi cứ mình trầm thời tí hay tràn trào cả chúng tôi đi hay anh này nhạt ơi thợ về nhà thuê cả sẽ đầy thay sừng khép vì bắt chọn bắt cắn bắt to tiết nơi tam ở với đài bàn cầu tục mà xong mới chơi cầm tay nhôm à សូមអរគុណហើយសូមអនុញ្ញាតបន្តទៀតអង្គជំនុំជម្រះជាទីគោរពភាពលំបាកដោយដែលយើងនឹងឃើញនៅក្នុងខ្សែវីដេអូនេះវាគ្រាន់តែជាការចាប់ដើមដំបូងតែប៉ុណ្ណោះជាបន្តបន្តមកទៀតពិភពលោកត្រូវតែទទួលស្គាល់អំពីយន្តការនៃការសម្លាប់នេះគឺមន្ទីរស-21និងតួនាទីដ៏សំខាន់បំផុត របស់មន្ទីរនេះក្នុងការធ្វើឲ្យប្រជាជនកម្ពុជាត្រូវរងទុក្ខវេទនាទោះបីជាយ៉ាងណាក៏ដោយមុនពេលដែលយើងពិនិត្យមើលភស្តុតាងមួយចំនួននៃឧក្រិដ្ឋកម្មនៃបទឧក្រិដ្ឋផ្សេងៗដែលបានប្រព្រឹត្តនៅមន្ទីរស-21នោះយើងនឹងបញ្ជាក់ឲ្យច្បាស់មុនគេបំផុតគឺអំពីផ្នែករូបវ័ន្តនិងរចនាសម្ព័ន្ធចាត់តាំងរបស់មន្ទីរនេះ មន្ទីរស-21រួមមានទីតាំងស្នាក់ការធំតំបន់ជិតខាងដែលនៅជាប់គ្នាដែលព័ទ្ធជុំវិញបរិវេណទីតាំងជំរំសម្រាប់ធ្វើពលកម្មដោយបង្ខំមួយនៅព្រៃសរដែលជាចំណុចដែលត្រូវបានគេស្គាល់ថាជាមន្ទីរស-21ព្រមទាំងកន្លែងសម្រាប់ប្រហារជីវិតនិងកប់សពដែលស្ថិតនៅជើងឯក ហែនទីទីក្រុងភ្នំពេញនិងតំបន់ព័ទ្ធជុំវិញឥឡូវនេះបើពិនិត្យមើលហែនទីនៃទីក្រុងភ្នំពេញនិងតំបន់ដែលព័ទ្ធជុំវិញយើងអាចឃើញមានប្រអប់ពណ៌បៃតងមួយដែលស្ថិតនៅផ្នែកខាងលើនៃជ្រុងខាងស្ដាំដៃនោះហើយជាកន្លែងដែលទីតាំងស្នាក់ការកណ្ដាលនៃមន្ទីរស-21នៅទីនោះប្រអប់ពណ៌ខៀវនៅខាងត្បូងនិងដែលនៅពីខាងក្រោមមន្ទីរស-21 គឺជើងឯកជាកន្លែងដែលអ្នកទោសនៃមន្ទីរស-21ភាកច្រើនត្រូវបានគេយកទៅសម្លាប់ហើយសាកសពរបស់ពួកគេត្រូវបានកប់នៅទីនោះប្រអប់ពណ៌ក្រហមដែលនៅខាងលិចជើងឯកដែលនៅពីក្រោមជើងឯកនៅខាងជ្រុងខាងឆ្វេងដៃគឺជាមន្ទីរស-21មន្ទីរស-21ស្ថិតនៅក្នុងតំបន់មួយដែលព័ទ្ធជុំវិញពន្ធនាគារចាស់មួយ តាំងពីសម័យអាណានិគមដែលត្រូវបានដំណើរការធ្វើជាកន្លែងសម្រាប់អប់រំកែប្រែនិងជាជំរំសម្រាប់ធ្វើពលកម្មដោយបង្ខំមួយទីតាំងទាំងអស់នេះស្ថិតនៅក្នុងឋានានុក្រមរបស់មន្ទីរស-21នឹងដែលត្រូវត្រួតត្រាដោយដូចក្នុងនាមជាប្រធានមន្ទីរស-21ផែនទីផ្លូវចូលនៃទីក្រុងភ្នំពេញឥឡូវនេះបើពិនិត្យទៅមើលផែនទីនៃទីក្រុងភ្នំពេញនោះ យើងអាចមើលឃើញមន្ទីរស-21បានលំអិតជាងនេះតំបន់ដែលមានពណ៌ក្រហមបង្កើតបានជាទីតាំងមន្ទីរកណ្ដាលនៃមន្ទីរស-21ហើយដែលឥឡូវនេះគឺជាសារៈមន្ទីរប្រឡាយពូសាស់ទួលស្លែងតំបន់ពណ៌លឿងដែលព័ទ្ធជុំវិញទីតាំងមន្ទីរកណ្ដាលក៏ត្រូវបានត្រួតត្រាដោយមន្ទីរស-21នឹងជាផ្នែករបស់មន្ទីរស-21ដែរក្នុងតំបន់នេះ មានអាគារសំខាន់សំខាន់ជាច្រើនសម្រាប់កិច្ចដំណើរការការងាររបស់មន្ទីរស-21អាគារទាំងអស់នោះរួមមានផ្ទះមួយចំនួនសម្រាប់សួរចម្លើយនិងធ្វើទីរនកម្មពន្ធនាគារពិសេសមួយសម្រាប់ដាក់អ្នកទោសសំខាន់ៗអាគារមួយសម្រាប់ទទួលអ្នកទោសកន្លែងសម្រាប់ប្រហារជីវិតមួយចំនួននិងរណ្ដៅកប់សពរួមនានា សាលសម្រាប់បរិភោគអាហាររួមសម្រាប់បុគ្គលិកមន្ទីរស-21ឃ្លាំងផ្សេងៗប៉ុស្តិ៍ឆែកឆេរមួយចំនួននិងផ្ទះសម្រាប់បុគ្គលិកមន្ទីរស-21
ែលរួមទាំងផ្ទះមួយចំនួនដែលដូចបានប្រើប្រាស់នៅទូទាំងរយៈពេលដែលគាត់កាន់តំណែងមន្ទីរស21បានគ្របដណ្ដប់ពីមហាវិថីម៉ៅសេតុងទៅខាងត្បូងមហាវិថីមនីវងទៅខាងកើតមហាវិថីសេអនុទៅខាងជើងហើយនឹងផ្លូវលេខ163ទៅខាងលិចទីតាំងមួយចំនួនក្នុងចំណោមទីតាំងជាពិសេសទាំងអស់នេះដែលស្ថិតនៅខាងក្រៅទីតាំងមន្ទីរកណ្ដាលនៃមន្ទីរស21បានកំណត់សម្គាល់នៅក្នុងផែនទីដែលថតពីលើអាកាសនៃតំបន់មន្ទីរស21អំពីតំបន់នេះទីតាំងស្នាក់ការកណ្ដាលនៃមន្ទីរស21បើមើលឲ្យចិត្តត្រង់ទីតាំងមន្ទីរកណ្ដាលនោះលោកស្រីចៅក្រមនឹងអាចមើលឃើញអាគារធំធំចំនួន5ដែលដាក់អក្សរថាកខកខនិងងអាគារងគឺជាកន្លែងដែលគេថតរូបអ្នកទោសនិងធ្វើប្រវត្តិរូបអ្នកទោសដែលជាផ្នែកនៃកិច្ចដំណើរការនៃការចុះបញ្ជីចេញពីអាគារងទៅអ្នកទោសទាំងឡាយនឹងត្រូវគេនាំទៅកាន់អាគារកខកឬខតែនៅក្នុងអាគារទាំងនោះមានបន្ទប់សម្រាប់ឃុំឃាំងជាច្រើនអ្នកទោសដែលសំខាន់ត្រូវគេដាក់នៅក្នុងអាគារកបន្ទាប់មកសម្រាប់ឃុំឃាំងទាំងឡាយនៅក្នុងអាគារកធំជាងគេបន្ទប់មិនឃុំឃាំងនៅអាគារខកនិងខហើយតាមធម្មតាគេដាក់អ្នកទោសសំខាន់តែម្នាក់គាត់ប៉ុណ្ណោះអាគារខកនិងខប្រើធ្វើជាគុកសម្រាប់ជនជាប់ឃុំឃាំងធម្មតារបស់មន្ទីរស21ដែលក្នុងនោះមានបន្ទប់ឃុំឃាំងរួមធំទូលំទូលាយសម្រាប់ដាក់អ្នកទោសជាក្រុមផងនិងលាយចម្រោះជាមួយនឹងកូនបន្ទប់សម្រាប់ដាក់អ្នកទោសម្នាក់ផងមានពេលខ្លះកន្លែងទាំងនោះអាចដាក់អ្នកទោសបានរាប់រយអ្នកផងដែរដូចអ្វីដែលយើងបានឃើញនៅមន្ទីរស21ជាអង្គភាពរដ្ឋបាលដែលរួមមានព្រៃសនិងជើងឯកហើយយើងនឹងពិនិត្យមើលទីតាំងទាំងនោះនិងឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តនៅទីនោះប៉ុន្តែឥឡូវនេះយើងសូមទាញអារម្មណ៍របស់លោកស្រីទៅលើភស្តុតាងដែលតាក់ទងនឹងឧក្រិដ្ឋកម្មទាំងឡាយដែលបានប្រព្រឹត្តនៅទីតាំងកណ្ដាលនៃមន្ទីរស21ឧក្រិដ្ឋកម្មទាំងនោះត្រូវបានកំណត់នៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះដែលមានការឃុំឃាំងខុសច្បាប់អំពើអមនុស្សធម៌ការធ្វើទារុណកម្មនិងការសម្លាប់អង្គហេតុទាំងនេះគ្រប់គ្រងធៀបសំបាត់ល្មើសដែលមិនអាចប្រកែកបានជនរងគ្រោះដែលត្រូវបាននាំមកមន្ទីរស21ត្រូវបានចាប់ដោយកងកម្លាំងខ្មែរក្រហមនិងដឹកតាមរថយន្តឬតាក់ទាញដោយមកដល់មាត់ទ្វារដោយប្រើល្បិចនឹងបន្ទាប់មកក៏ត្រូវបានចាប់ខ្លួនតែម្ដងប្រព័ន្ធច្បាប់បានត្រូវលុបបំបត្តិចោលជនរងគ្រោះមិនត្រូវបានប្រាប់ពីបទចោតមិនមានឱកាសក្នុងការឆ្លើយតបទៅនឹងការចោតប្រកាន់គ្មានមេធាវីតំណាងគ្មានចៅក្រមដើម្បីស្ដាប់អំណះអំណាងរបស់ពួកគេទេរាល់ការចាប់ខ្លួនគឺមិនស្របច្បាប់ដោយអ្នកទោសទាំងអស់សុទ្ធតែត្រូវឃុំខ្លួនដោយខុសច្បាប់ដោយដែលជនជាប់ចោលខ្លួនឯងបានទទួលស្គាល់ថាគ្មានផ្លូវណាផ្សេងក្រៅពីការសេចក្តីស្លាប់អ្នកទោសទាំងអស់ដែលបានចូលក្នុងមន្ទីរស21នេះគឺមកពីទូទាំងប្រទេសកម្ពុជាប្រជាធិបតេយ្យទាំងមូលលោកស្រីនឹងបានឮ KW09 ដែលជាជនម្នាក់ដែលធ្លាប់ធ្វើជាអ្នកទទួលខុសត្រូវលើការងារយាមកាមនៅក្នុងការដឹកជញ្ជូនអ្នកទោសទៅមន្ទីរស21និយាយថាជនរងគ្រោះទាំងអស់មកពីគ្រប់ទិសទីទាំងអស់ហើយពួកគេបានរួមបញ្ចូលនៅមនុស្សគ្រប់ទាំងអស់ចាប់តាំងពីកម្មាភិបាលថ្នាក់ខ្ពស់ចុះរហូតដល់ប្រជាជនសាមញ្ញនៅពេលដែលអ្នកទោសភាគច្រើនត្រូវបានអង្គភាពរបស់ខ្លួនជាអ្នកធ្វើការចាប់ខ្លួននិងបន្ទាប់មកបញ្ជូនខ្លួនទៅកាន់មន្ទីរស21នោះពេលខ្លះក៏មានកិច្ចសហប្រតិបត្តិការជាមួយនឹងជនជាប់ចោតផងដែរបុគ្គលិកមន្ទីរស21ក៏បានចូលរួមយ៉ាងសកម្មនៅក្នុងការចាប់ខ្លួនមនុស្សដោយដែលសាកសី KW09 បាននិយាយថាមានពេលខ្លះអង្គភាពទាំងនោះ
ban ឲ្យ ពួក យើង ខ្ញុំ ចោះ ទៅ ចាប់ ដោយ ខ្លួន ឯង ដែរ ដោយ ដឹក តាម រថយន្ត របស់ មន្ទីរ ស. 21 សម្រាប់ គោល ដៅ ជន រង គ្រោះ មន្ត្រី ថ្នាក់ ខ្ពស់ ល្បិច លួង លោម ត្រូវ បាន ប្រើ ប្រាស់ ដើម្បី ឲ្យ ជន រង គ្រោះ មក ក្នុង បរិវេណ មន្ទីរ ស. 21 ហើយ ក៏ ត្រូវ បាន ចាប់ ខ្លួន នៅ ទី នោះ តែ ម្ដង អ្នកទោស ទាំង ឡាយ បាន ចូល មក មន្ទីរ ស. 21 ស្ទើរ តែ រាល់ ថ្ងៃ ជា ធម្មតា ត្រូវ បាន គេ ដឹក មក ដល់ តាម រថយន្ត ដំបូល បិទ ជិត អ្នកទោស ទាំង អស់ នោះ ត្រូវ គេ ឲ្យ ចុះ ពី លើ រថយន្ត និង ត្រូវ គេ ដាក់ ឲ្យ នៅ តាម ផ្ទះ ដែល ស្ថិត នៅ ខាង ក្រៅ ទី ស្នាក់ ការ ធំ ជា បណ្ដោះ អាសន្ន សិន បន្ទាប់ មក ទៀត អ្នកទោស ទាំង នោះ ត្រូវ បាន គេ រុំ មុខ ហើយ ត្រូវ គេ ចង មុខ និង ត្រូវ គេ នាំ ទៅ កាន់ ទី ស្នាក់ ការ ធំ លោកស្រី នឹង បាន លឺ សាក្សី KW10 និង សាក្សី KW11 ដែល ជា អតីត ឆ្មាំ យាម គុក នៅ មន្ទីរ ស. 21 រៀប រាប់ ជូន អំពី ថា តើ អ្នក ទោស ទាំង ឡាយ បាន មក ដល់ ទី ស្នាក់ ការ ធំ ត្រូវ គេ រុំ មុខ និង ដាក់ ខ្នោស ដៃ តាម បែប ដូច ម្ដេច ខ្លះ រូប គំនូរ នៃ ការ មក ដល់ មន្ទីរ ស. 21 លោក វណ្ណាត ដែល ជា អ្នក គូស រូប ដ៏ ប៉ិន ប្រសប់ នឹង ជា អ្នក ដែល បាន រួច រស់ ជីវិត ម្នាក់ ពី មន្ទីរ ស. 21 បាន គូស រូប ឡើង វិញ អំពី ការ មក ដល់ របស់ គាត់ នា សបៃ នោះ អគារ ង គឺ ជា កន្លែង ឈប់ ដំបូង គេ សម្រាប់ ជន រង គ្រោះ នៅ ទី នេះ សាក្សី KW07 នឹង ធ្វើ ការ ចោះ ឈ្មោះ ចូល ក្នុង បញ្ជី នឹង សួរ អំពី ឈ្មោះ ទី កន្លែង កំណើត នឹង មុខ តំណែង របស់ អ្នក ទោស ដើម្បី អាច បង្កើត ជា ប្រវត្តិ រូប សង្ខេប មួយ បន្ទាប់ មក អ្នក ថត រូប របស់ មន្ទីរ ស. 21 បាន ថត រូប អ្នក ទោស ទាំង នោះ ដែល ក្នុង នោះ រួម ទាំង សាក្សី KW16 ផង រូប ថត នេះ ក្រោយ មក ត្រូវ បាន គេ ផ្ដិត ហើយ បិទ ភ្ជាប់ ជាមួយ នឹង ប្រវត្តិ រូប សង្ខេប ដែល សាក្សី KW07 និង KW16 នឹង ធ្វើ ការ បញ្ជាក់ ការ ពិត ក្នុង ពេល សវនាការ ការ មក ដល់ របស់ អ្នក ទោស និង ព័ត៌មាន លម្អិត របស់ អ្នក ទោស ត្រូវ ចុះ ក្នុង សំពង បញ្ជី អ្នក ទោស និង ជា បន្ត បន្ទាប់ មក ទៀត ការ សម្លាប់ និង ត្រូវ បាន ចុះ ក្នុង បញ្ជី កំទេច ដោយ ល្អិត អន់ គ្មាន អ្នក ណា ម្នាក់ ដឹង ច្បាស់ ថា ជន រង គ្រោះ ប៉ុន្មាន អ្នក ទេ ដែល បាន ឆ្លង កាត់ ដំណើរ ការ នេះ ប៉ុន្តែ មាន រូប ថត អ្នក ទោស ចំនួន ជាង 5,000 សន្លឹក និង បញ្ជី ឈ្មោះ អ្នក ទោស និង បញ្ជី កំទេច អ្នក ទោស និង ប្រវត្តិ រូប ជា ច្រើន ដែល មាន នៅ សេស សល់ នៅ ឡើយ វិធី ដំណើរ ការ នៃ ការ ថត រូប អ្នក ទោស រូប ថត នេះ ជា ឧទាហរណ៍ ប្រវត្តិ រូប របស់ ភា ឆាយ ដែល ស្រង់ ដោយ មន្ទីរ ស. 21 នេះ គឺ ជា ឧទាហរណ៍ មួយ នៃ ប្រវត្តិ រូប ក្នុង ចំណោម ប្រវត្តិ រូប ជា ច្រើន ដែល មាន រូប ថត មួយ ភ្ជាប់ ជាមួយ នេះ ជា ប្រវត្តិ រូប របស់ ភា ឆាយ ហៅ សួរ ក្នុង ប្រវត្តិ រូប នេះ មាន ព័ត៌មាន ស្ដី ពី ប្រវត្តិ របស់ ភា ឆាយ ដែល ក្នុង នោះ រួម មាន អំពី ទី កន្លែង កំណើត អាយុ និង ឈ្មោះ ឪពុក ម្ដាយ គាត់ បាន បញ្ជាក់ ថា មុន ពេល ការ ចាក់ ខ្លួន បាន ធ្វើ ការ នៅ ផ្នែក ពាណិជ្ជកម្ម ក្រៅ ប្រទេស និង ថា គាត់ ត្រូវ បាន គេ ចាប់ ខ្លួន នៅ ក្រសួង ពាណិជ្ជកម្ម កាល ពី ថ្ងៃ ទី 2 ខែ កុម្ភៈ ឆ្នាំ 1977 នៅ ពេល ដែល ដំណើរ ការ ចុះ បញ្ជី ត្រូវ បាន បំពេញ រួច រាល់ ហើយ ភ្លាម ឆ្មាំ យាម ពន្ធ នាគារ មួយ ចំនួន បាន យក អ្នក ទោស ចេញ ពី អគារ ង ទៅ កាន់ មន្ទីរ ឃុំ ឃាំង របស់ ពួក គេ KW21 ជា អតីត ឆ្មាំ យាម ពន្ធ នាគារ មួយ រូប នៅ មន្ទីរ ស. 21 និង ផ្ដល់ សក្ខី កម្ម ថា ពួក អ្នក ដែល ចូល មក ដល់ ថ្មី នៅ មន្ទីរ ស. 21 ជា ធម្មតា តែង តែ ត្រូវ បាន គេ ដោះ ខោ អាវ ចេញ នៅ ពេល មក ដល់ ចំណុច នេះ ប្តី ប្រពន្ធ ទាំង ឡាយ ដែល ត្រូវ បាន គេ ចាប់ ខ្លួន មក ទាំង អស់ គ្នា តាម ធម្មតា គឺ ត្រូវ គេ បំបែក ចេញ ពី គ្នា ហើយ នឹង មិន ដែល ជួប គ្នា ទៀត ទេ គឺ នៅ ក្នុង ពេល ដែល ដើម មិន ដឹង រដ្ឋ ប្រវេណី ម្នាក់ បាន ឃើញ ប្រពន្ធ របស់ គាត់ ជា ចុង ក្រោយ មក ដល់ សប្តាហ៍ ថ្ងៃ នេះ អ្វី ដែល គាត់ នៅ សេស សល់ គឺ រូប ថត ចំឡង ពី រូប ថត ប្រពន្ធ របស់ គាត់ នៅ មន្ទីរ ស. 21 កុមារ តូចៗ ជា ទូទៅ នៅ ជាមួយ ម្ដាយ ដើម្បី ឲ្យ មាន ការ ឃុំ ខ្លួន មាន ការ ងាយ ស្រួល រហូត ដល់ ពួក គេ ត្រូវ បាន សម្លាប់ ផង ដែរ
lấy bằng tốp không khen rồi bỏ nẹ tốt ni mùi ni mùi trở bàn gọt đòi xa xây KW xôn rằm phần đảm bây ai bộ nẹ xua chầm lại nghe xua rọc chạp khử nẹ tốt nam nẹ trở bằng chọp nơi trầm bằng tốp nô cứ vì ả sài tờ lơ gà ta mua chầm nuôn đài rùa miền gà ta ông bì phết sẵn chiết nâng xa rã xong khăn rồi bỏ nẹ tốt chỉ nhắc nhọp nẹ tốt phết xây tàng lại tàng tài trở bàn kê khùm nơi chuôn tốt đầy nơi ạ kìa cờ អាគាកនឹងផ្ទះមួយដែលស្ថិតនៅខាងក្រៅទីស្នាក់ការកណ្ដាលដែលត្រូវបានគេស្គាល់ថាជាគុកពិសេសសម្រាប់ដាក់ឃុំអ្នកទោសដែលសំខាន់ចន់បរទេសត្រូវបានគេឃុំឃាំងដាច់ដោយឡែកពីជនជាតិខ្មែរជាបន្ថែមពីលើនេះអ្នកទោសទាំងឡាយដែលត្រូវបានគេសួរចម្លើយរួចត្រូវបានគេដាក់ដាច់ដោយឡែកពីអ្នកទោសដែលកំពុងរងចាំការសួរចម្លើយ អ្នកទោសដែលតែងតែត្រូវគេដាក់ក្នុងបន្ទប់ឃុំឃាំងសម្រាប់ម្នាក់ម្នាក់នៅក្នុងពេលដែលរងចាំការសួរចម្លើយនៅពេលដែលការសួរចម្លើយត្រូវបានបំពេញចប់សពគ្រប់ហើយអ្នកទោសត្រូវគេបញ្ជូនទៅកាន់មន្ទីរឃុំឃាំងដែលធំជាងគេសម្រាប់ដាក់អ្នកទោសជាក្រុមដើម្បីរងចាំការសម្លាប់ប្រហែលជាអ្វីដែលអាចបញ្ជាក់ច្បាស់អំពីតួនាទីសំខាន់នៃមន្ទីរស-21និងស្ថានភាពរបស់វាក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខទាំងឡាយដែលគេអាចយល់បានគឺតាមរយៈប្រភេទអ្នកទោសដែលគេបញ្ជូនទៅទីនោះកម្រងបញ្ជីឈ្មោះអ្នកទោសមន្ទីរស-21ដែលរួមបញ្ចូលគ្នានេះត្រូវបានបង្កើតឡើងដោយការដាក់លាយបញ្ចូលគ្នានៅបញ្ជីឈ្មោះចំនួន 2 បញ្ជីឈ្មោះទី1គឺមានអ្នកទោសចំនួន9805នាក់ ដែលត្រូវបានគេសម្លាប់នៅមន្ទីរស-21បញ្ជីឈ្មោះទី2គឺមានអ្នកទោសមួយពាន់មួយរយ81នាក់ដែលត្រូវបានគេចាប់ខ្លួននៅមញ្ជូនទៅកាន់មន្ទីរស-21បញ្ជីទាំងពីរនេះត្រូវបានរៀបចំចងក្រងដោយមជ្ឈមណ្ឌលឯកសារកម្ពុជាដោយផ្អែកលើបញ្ជីឈ្មោះអ្នកទោសទាំងនេះហើយនៅបញ្ជីប្រហារជីវិតដែលជាច្បាប់ដើមដែលត្រូវបាននៅ ដែលត្រូវបាននៅក្នុងមន្ទីរស-21ការិយាល័យសហប្រេញ្ញាបានរួមបញ្ចូលគ្នានៅបញ្ជីទាំងពីរនេះហើយបានលុបបំបាត់នៅកន្លែងណាដែលមានឈ្មោះជាន់គ្នាជាលទ្ធផលនោះគឺកម្រងបញ្ជីឈ្មោះអ្នកទោសមន្ទីរស-21ដែលរួមបញ្ចូលគ្នានេះដែលមានឈ្មោះអ្នកទោសមន្ទីរស-21ចំនួន11280នាក់ បញ្ជីឈ្មោះនេះគឺជាបញ្ជីឈ្មោះអ្នកទោសដល់អត់អន់ជាងគេបំផុតនៃជនរងគ្រោះដោយមន្ទីរស-21ក្នុងចំណោមបញ្ជីណាមួយទាំងអស់ដែលធ្លាប់បានរៀបរាប់ចងក្រងកន្លងមកហើយដែលជនជាប់ចោទក៏បានទទួលស្គាល់ផងដែរថាជាបញ្ជីនេះមានលក្ខណៈត្រឹមត្រូវជាសារវ័នហើយតាមពិតចំនួនជនរងគ្រោះអាចមានច្រើនជាងនេះទៀតផង ការយល់ដឹងរបស់យើងជាច្រើនអំពីសមាសភាពផ្សេងៗនៃជនជាប់ឃុំឃាំងទាំងអស់នៅមន្ទីរស-21គឺទទួលបានមកដោយសារតែការធ្វើវិភាកទៅលើបញ្ជីនេះតារាងគំនូសបង្ហាញរៀងសំប៉ែតនេះបង្ហាញអំពីសមាសភាពអ្នកទោសមន្ទីរស-21តាមតារាងគំនូសនេះបង្ហាញថាអ្នកទោសមានចំនួន 78% នៃអ្នកទោសស-21 ទាំងនោះគឺមកពីរដ្ឋាភិបាលនៃកម្ពុជាប្រជាធិបតេយ្យឬពីអង្គភាពយោធានានាចំនួន 4% ទៀតនៃអ្នកទោសទាំងនេះដែលមានពណ៌ពណ៌នាថាគឺជាភរិយារបស់កម្មាភិបាលទាំងឡាយដែលត្រូវបានគេចាប់ខ្លួនប្រហែលជា 3% ទៀតនៃអ្នកទោសទាំងនេះត្រូវបានបញ្ជាក់អត្តសញ្ញាណថាគឺជាជនជាតិវៀតណាម ចំនួនដែលសេសសល់ចំនួន15%ទៀតនៃអ្នកទោសមន្ទីរស-21ទាំងនោះគឺមានលាយចម្រុះគ្នារវាងប្រជាជនថ្មីអតីតតិហ៊ានមន្ត្រីនានានៃរបបសាធារណរដ្ឋខ្មែរប្រជាជនដែលត្រូវបានពីពណ៌នាថាជាអនិកជនចិនបញ្ញជនជនបរទេសមួយចំនួនតូចមកពីប្រទេសផ្សេងៗនិងមានការចុះបញ្ជីមួយចំនួនដែលទូលំទូលាយពេកដែលមិនអាចឲ្យកំណត់ពីប្រភេទបាន ព័ត៌មាននៅក្នុងកម្រងបញ្ជីឈ្មោះអ្នកទោសមន្ទីរស-21រួមបញ្ចូលគ្នាបង្ហាញអ្នកទោសប្រមាណជា 70% គឺមានភេទប្រុសនិងអាយុជាមធ្យមនៃអ្នកទោសទាំងនោះគឺ29 ឆ្នាំទោះបីជាអត្រាភាគរយនេះអាចខ្ពស់
đòi xa tay cô ma tu tư mình khơi miên chốc non mình chi mình tì xo mà phê mùi tì chìa mật xung nè tốt trâu ban kia đã không chùm nuôn học sập mùi tháng ngày môn nâng trâu cầm tịch chào nông cầm ro mình chi chùm nè tốt mình tì xo mà phê mùi ruộng mình châu khỉa có bằng hai nhà khơi phong đại thà miên cam ma phì ba mình tì xo mà phê mùi chì tràn rút khai tay chìa nè tốt mình tì xo mà phê mùi miên nè tốt nơi khó mình chi tách nè có mùi rồi cao sập nè đấy để ai qua là tạc sở nhán cho bác luật thà cứ chi ở tay tạc bốc lực rồi bọc mình tì xo mà phê mùi đấy đau tư lưu cam ma phì ba nâng tì hiền rồi bọc luôn đồng nào ca chấm bong rồi bọc mình tì xo mà phê mùi cứ chụp bạc đạp bay lúc bóng bát sạch trâu rồi bọc bạc đại sở hợp tình đơn biện sạch lọc rồi bọc mai cả hôm đại thà sạch trâu si rung tì khăn ông mai cả hôm thì nia thà cả bà chăng tiếng ốc trâu lúc bóng bát đòi xâm lập bà bốn đầy nâng côn rồi bọc sạch trâu bằng chí ni có trong ốc bằng hai phong đài nơi tuôn nơi tì rồi bọc mình tì xo mà phê mùi nông ca viê bà hai chế lẹ khăn ạ tù lông tù lý nâng chìa bà bốn để bán cát lao nơi khăn ông tu tiên bà tế Campuchia. Cũng nụ bằng hai nhằm bí cá cho bằng chi nên mình tì xo mà phê muối ông bí nẹ tốt bí phù mập hiệp bộ bìa. Nơi khăn ông khai xây hai chân nằm khai xong tôi khai mê xa chân nằm một quà mà muôn rồi chất sập rộng bấy. Cả bó xong át phù mập hiệp bộ bìa. Cứ miên ai cả xa chết tràn để trở bán bằng chi đòi thân ạ đất nguồm khai cả hôm. Nóng ta răng cũng nụ nịch bằng hai bí cá bí phía lưu tu là lấy thể tệ tam khai. Nên nẹ tốt đại mọc bí phù mập hiệp bộ bìa. Đôi lô xảy cho cọng bàn khuyên sạp. Hai chấm nuôn nẹ tốt mọc bí phù mập hiệp bộ bìa. Đại cho mọc một tí xò mà phê mùi miên chấm nuôn tạch nà. Tòa tay mọc đo khai mê xa chân nằm một quân bằng buôn rồi chất sắp rằm bay. Sạp tại cao lăng của bộ phìm. Miên nẹ tốt chất mùi bọn nẹ mọc bí phù mập hiệp bộ bìa. Bàn cho mọc nông một tí xò mà phê mùi. Nông ầm lòng khai mê xa. Ủ sắp phía nâng bị thổ nà chân nằm một quân bằng buồn rồi chất sắp rằm bầy. Nì bằng chạy giang cho bác thả. Ủ cực tạc cam đại chân chọp cho bằng bạp bật nâng mình tì xo mà phê muối. Dịp này muối đo xong khăn này ca vi bạc hà. Đại miên lẽ cân ạ tù lùng tù lý. Nâng chia bạp bọn rồi bạp bạc của mình đi Campuchia lưu bạc chìa chân Campuchia. Ông hẹt đại cho bác muối tiết cử. Tổ bây chia ra dạp bê khung khuôn nâng mình tì xo mà phê muối nó chú. Rư chạp có đòi. Nè tốt trâu ban tật tù rong nâu lẹ khăn này ca khung khuôn đo à mà đứt thỏa. Bộ nè tốt trâu kê bạc đê xa mình bắt đo lòi cực quân nâu mà hộp à hà bò rệt khúc. Tật phật nâng bét xâm rạp bắt đo ca thay tuôn sọc hợp hiệp tì. Hai chết thoa mà đá kì trâu ban kê. Dọc chạy bì mình cư khung khèng đai mình miên à nà máy. Mình đai miên mình đúc. Tràn hô chùm nọc bếch. Đảm bay dọc tới phư tì rô nà cam. Nâng đảm bay xâm rạp tay bần đọc. Nè tổ tiền lại trâu ban kia đặt nó chương tiền ọc nế. Nè khăn ông bằng tốp khôn khen nế nế. Đại miên lẹ khăn nạc đó tôi chẳng yết. Đại bật chết chung vinh. Nâng đại miên bằng nốt tràn lưu chung nọc. Khe đập dụ, xa xây khe đập dụ đập. Nâng bằng hai xa khay cam thá. Bộ đẹp tổ nơi khăn ông ạ kia khó nâng cửa. Đại trâu kia đặt nó chương nâng khăn ọc đại tiền ọc nế chứ krom krom. Đại miên bằng nốt đập đập nế. Đi tư chương nế bình bằng tốp. Sạ xây khê đập dụ đập rạm. Nâng bắt đầu sạ khê cam thá. Nẹ tốt bản đếch đòi chương chuộc nó. Đại miên đáy rồi nốc mùi bảo màn trong phí tắc. Đại miên xôm bay tài phụ nẹ tốt đại trợ ban kê thư tiêu rôn cam rùa chào ấy cái đấy. Có kê bạc đề xa mình bảo mọi khăn ai đâm bay cao ấy. Rư cần tiêu cao đếch đại. Rồi bó bà hà hộp chọc nâng mân tì xo mà phê muối. Cứ mân đáy cực quan toàn tại sọ. Sạ xây khê đập dụ xôm bảm buồn. Đại thuộc chìa tay tạ chăm mâm dìm cục mùi rụt. Nâng bắt đầu sạ khê cam thá. Nẹ tốt mình tì xo mà phê mùi chẳng lái. Cứ kê ai rộp bò hít bò bò riêu. Hô bì đoàn khăn ông mùi thang ấy. Hay bây giờ hô bò nụ tiết xót. Cứ kê ai nẹ tốt hô tiền trường chọc khăn ông. Nâng khăn ông mình tốt khung khen rộp bò phụ kê. Sạ xây khê đập dụ đập. Nâng bắt đầu sạ khê cam thá. Bê khá nẹ tốt bạn tật tùa căn tay tất chiên đi thèm tiết. Rồi bọp à hạ bài rưu xâm lo tay mùi vệch bằng nó. Nâng khả miền sạch rưu trái tì. Cả đó dọc rồi bọp à hạ hộp chọc đài mình bàn cực quân. Tâu hỏi như cái đấy. Có trợ bàn kết vừa chỉ cả đặt toàn là cam mùi phần này đài.
អ្នកទោសមន្ទីរស-21ក៏ត្រូវបានដាក់ឲ្យស្ថិតនៅក្នុងស្ថានភាពដែលគ្មានអនាម័យផងដែរសាក្សីខេត្តWDប5ដែលជាអតីតឆ្នាំយាមគុកមួយរូបនៅមន្ទីរស-21នោះនឹងផ្ដល់សក្ខីកម្មថាអ្នកទោសទាំងឡាយមិនត្រូវបានគេអនុញ្ញាតឲ្យចាក់ចែងពីបន្ទប់ឃុំឃាំងរបស់ខ្លួនដើម្បីឲ្យទៅបាត់ជើងតូចឬបាត់ជើងធំនោះទេផ្ទុយទៅវិញពួកអ្នកទោសទាំងអស់ត្រូវបានគេផ្ដល់នៅធុងឬកេះគ្រាប់ សម្រាប់ឲ្យពួកគេបន្ទោបងលាមួករឺណូដាក់នៅក្នុងនោះដែលគេទុកនៅក្នុងបន្ទប់ឃុំឃាំងនោះរហូតដល់ពេលមានឆ្នាំគុកផ្នែកខាងអនាម័យមកប្រមូលយកទៅអ្នកទោសមន្ទីរស-21ត្រូវបានគេឃុំឃាំងនិងឲ្យងូតទឹកក្នុងស្ថានភាពអមនុស្សធម៌ដែលមិននឹកស្មានដល់សាក្សីខេត្តWDប5និងខេត្តWD21នឹងរំលឹកឡើងវិញអំពីអ្នកទោសមន្ទីរស-21ទាំងឡាយ ដែលមានជាចំហាយក្លិនស្អុយដោយគេមិនអនុញ្ញាតឲ្យងូតទឹកសាក្សីទាំងនោះក៏នឹងរៀបរាប់ផងដែរអំពីថាតើធ្វើដោយម្ដេចផ្លាស់ទៅនៅពេលដែលឆ្នាំគុកចូលមកក្នុងបន្ទប់ឃុំឃាំងនៅរៀងរាល់7ថ្ងៃទៅ10ថ្ងៃម្ដងដែលបានជាឲ្យអ្នកទោសក្នុងនោះស្រាខោខ្លីចេញដែលជាសម្លៀកបំពាក់ដែលមានតែមួយគត់របស់ពួកគេហើយក៏ជះទឹកទាំងធុងទៅទាំងធុង តែមានរណុកដែកប៉ាភ្ជាប់ពីម្នាក់ទៅម្នាក់ទៀតនៅមន្ទីរស-21ការព្យាបាលជំងឺមិនមានគ្រប់គ្រាន់ទេបញ្ហាដំបងគឺបុគ្គលិក8ពុំទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវទេសាក្សីខេត្តWD20គឺជាក្មេងដែលពុំទទួលការបណ្ដុះបណ្ដាលពីមុខវិជ្ជា8និងមិនចេះអក្សរប៉ុន្តែគាត់ជាកុមារ8 តែម្នាក់គាត់ដែលនៅរស់ពីមន្ទីរស-21ខណៈពេលដែលបុគ្គលិក8ធំធំត្រូវបានគេចាប់ខ្លួននឹងសម្លាប់បន្ថែមលើការដែលបានទទួលការវឹកវើលមិនបានល្អពួកពេទ្យទាំងនោះមិនមានសម្ភារៈឬថ្នាំសង្កូវឲ្យបានត្រឹមត្រូវដើម្បីព្យាបាលអ្នកជាប់ឃុំដែលបានទទួលរងនៅទីរណកម្មទេនៅក្នុងករណីជាច្រើនពួកនោះគ្រាន់តែអាចសម្អាតរបួសបានដោយប្រើទឹក อิโยดินหรือตึกอัมบลตายปนอกนี้នៅមិនទាន់គ្រប់គ្រាន់ទេដោយតែសាក្សីខេដវីយូ20នឹងផ្ដល់សក្ខីកម្មថានៅពេលខ្លះអ្នកទោសដែលបានរងទទួលទីរណកម្មមានរបួសនៅពាសពេញខ្នងនៅលើដៃនិងនៅលើដងខ្លួនរបស់ពួកគេព្រមទាំងមានរបួសធ្ងន់ធ្ងរនៅលើក្បាលក្រចកដៃក្រចកជើងត្រូវបានដកថែមទៀតផងទីបញ្ចប់ ការព្យាបាលផ្នែកវេជ្ជសាស្ត្រគឺត្រូវបានប្រើសម្រាប់តែរក្សាជីវិតអ្នកជាប់ឃុំឲ្យនៅរស់ទុកសម្រាប់សួរចម្លើយនិងធ្វើទីរណកម្មលើក្រោយទៀតតែប៉ុណ្ណោះសាក្សីខេត្តWD19ដែលជាអតីតពេទ្យនៅមន្ទីរស-21នឹងផ្ដល់សក្ខីកម្មថាគាត់ត្រូវបានទទួលបញ្ជាពិសេសឲ្យធ្វើការព្យាបាលអ្នកទោសសំខាន់ៗបន្ទាប់ពីការសួរចម្លើយ ដើម្បីឲ្យពួកគេនៅមានសុខភាពល្អសម្រាប់សួរចម្លើយម្ដងទៀតច្បាស់ណាស់ថាគ្រប់អ្នកទោសរស់នៅក្នុងបរិយាកាសនៃការភ័យខ្លាចក្នុងការធ្វើទីរណកម្មឬការសម្លាប់មិនជាការគួរឲ្យញាក់ផ្អើលទេដែលពួកអ្នកទោសព្យាយាមធ្វើការសម្លាប់ដោយខ្លួនឯងដើម្បីគេចផុតពីលក្ខខណ្ឌអមនុស្សធម៌ទាំងអស់នេះសាក្សីខេដវីយូ15 ដែលជាអតីតអ្នកយាមនៅមន្ទីរស-21ពីពណ៌នីអំពីរបៀបដែលពួកអ្នកយាមត្រូវធ្វើនៅពេលចាប់ដើមដំបូងនៃការវេនយាមរបស់ខ្លួនក្នុងការត្រួតពិនិត្យអ្នកទោសនៅក្នុងបន្ទប់ឃុំឃាំងដើម្បីប្រយ័ត្នកុំឲ្យអ្នកទោសដាក់ដៃគោលម្ជុលឬសម្ភារៈផ្សេងៗដែលអាចប្រើសម្រាប់សម្លាប់ខ្លួនឯងបានសាក្សីខេត្តWD10 ដែលជាអតីតអ្នកយាមនៅមន្ទីរស-21នឹងផ្ដល់សក្ខីកម្មថាអ្នកទោសខ្លះនៅមន្ទីរស-21ធ្វើឃាតកម្មបានសម្រេចក្នុងចម្លើយជាកសិនរបស់គាត់សាក្សីរូបនេះនឹងរំលឹកឡើងវិញអំពីវិសាលភាពដែលពួកអ្នកទោសនៅសម្លាប់ខ្លួនដោយខ្លួនឯងនិងអំពីវិធីដែលបានប្រើដូចជាការចាក់ខ្លួនឯងនឹងខ្មៅដៃឬបិចការចាក់ខ្លួនឯងនឹងអំបែងកែវការដុតខ្លួនឯងនឹងចង្កៀង នឹងការលោតពីលើអាគារគុកប្រហែលជាការបង្ហាញលក្ខខណ្ឌទាំងអស់នេះអាចជួយឲ្យយើងយល់បានរូបថតទាំងនេះតំណងជាត្រូវបានថតដោយអ្នកថតរូបម្នាក់នៅមន្ទីរស-21នៅពីខាងក្នុងបន្ទប់ឃុំឃាំងរួមមួយនៅផ្នែកខាងក្រោយ
លោកស្រីអាចមើលឃើញអ្នកទោសក្នុងបន្ទប់ឃុំឃាំងដេកជាជួរនៅលើឥដ្ឋបន្ទប់ឃុំឃាំងរួមនេះជាគំនូរដែលគូដោយលោកវណ្ណាតបង្ហាញអំពីផ្នែកខាងក្នុងនៃបន្ទប់ឃុំឃាំងរួមមួយបន្ទប់ឃុំឃាំងរួមនៅទីនេះលោកស្រីអាចមើលឃើញរូបភាពអំពីផ្នែកខាងក្នុងនៃមន្ទីរឃុំឃាំងរួមដូចដែលបានឃើញនៅថ្ងៃនេះ នេះជារូបថតអ្នកទោសម្នាក់នៅមន្ទីរស-21ត្រូវបានថតពីខាងក្នុងបន្ទប់ឃុំឃាំងឯកជនមួយដែលនៅក្នុងអគារខ-G ឬ K នៅខាងឆ្វេងនិងនៅខាងស្ដាំរូបថតនេះលោកស្រីអាចមើលឃើញជញ្ជាំងឥដ្ឋអត់បូកស៊ីម៉ង់តែបានសាងសង់អំពីខណ្ឌបន្ទប់ធំៗទៅជាបន្ទប់ឃុំឃាំងតូចៗគំនូរដែលគូដៃលោកវណ្ណាត ជារូបគំនូរពាក់កណ្ដាលខ្លួននៅខាងក្នុងឃុំឃាំងមន្ទីរឃុំឃាំងឯកជនមួយរូបថតនេះបង្ហាញអំពីបន្ទប់ឃុំឃាំងឯកជនដែលស្ថិតនៅជាប់ពីមួយទៅមួយវាច្បាស់ណាស់ទោះបីជារយៈពេលប្រមាណថ្ងៃក៏ដោយអ្នកជាប់ឃុំឃាំងនៅមន្ទីរស-21គឺត្រូវស្ថិតក្នុងលក្ខខណ្ឌអមនុស្សធម៌គ្រប់នាទីទាំងអស់ ជាបន្តទៀតនេះខ្ញុំសូមអនុញ្ញាតឲ្យសហការីរបស់ខ្ញុមខាងផ្នែកអន្តរជាតិនឹងធ្វើការសន្និដ្ឋានសង្ខេបជាបន្តចាំសូមអរគុណសូមអង្គជំរះសូមប្រកាសសម្រាប់20នាទីបាទរហូតដល់ម៉ោង11អញ្ជើញចូលវិញសូមជម្រាបអ្នកចូលរួមនិងសាធារណជនទាំងអស់អញ្ជើញចូលមកវិញមកកាន់កន្លែងរៀងខ្លួនឲ្យបានមុនម៉ោង11បាទសូមសម្រាប់